ព្រះពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូទ្រង់បានសម្ដែងធัวប្រោសដល់សត្វពុទ្ធបរិស័ទគ្រប់រូបទាំងអស់ហ្នឹងបើយើងពិនិត្យមើលទៅក្នុងសាសនាធឿនហ្នឹងឃើញថាធัวព្រះអង្គហ្នឹងតេកតងតែនឹងសង្គមមនុស្សនិងជីវិតរបស់មនុស្សទេដោយពេទ្យហ្នឹងសោមយងញាតពុទ្ធបរិស័ទចឹងអង្គបានសម្ដែងធัวអប់រំដល់សង្គមមនុស្សគ្រប់ភាគីទាំងអស់ហ្នឹងអរចេះសង្គ្រោះគ្នាសង្គ្រោះគឺការជួយគ្នាទៅវិញទៅមកនឹងឯងក្នុងសង្គមមនុស្សលោកនេះព្រះសម្មាសម្ពុទ្ធទ្រង់បង្រៀនមាតាបិតាឲ្យសង្គ្រោះកូនប្រុសស្រីរបស់ខ្លួនហើយទ្រង់បង្រៀនដល់កូនប្រុសកូនស្រីនៅឲ្យចេះសង្គ្រោះដល់លោកអ្នកមានគុណគឺមាតាបិតានឹងវិញបង្រៀនស្វាមីឲ្យសង្គ្រោះដល់ភរិយាបង្រៀនភរិយាឲ្យសង្គ្រោះដល់ស្វាមីវិញបង្រៀនមិត្តសម្លាញ់ឲ្យចេះសង្គ្រោះគ្នាទៅវិញទៅមកបង្រៀនលោកគ្រូឲ្យសង្គ្រោះសាបង្រៀនសាឲ្យសង្គ្រោះដល់លោកគ្រូបង្រៀនសមណៈអ្នកបួសឲ្យសង្គ្រោះបរិស័ទបង្រៀនបរិស័ទឲ្យសង្គ្រោះដល់បព្វជិតគឺអ្នកបួសនឹងវិញអានឹងជាឧទាហរណ៍ប្រត្រឹមប៉ុណ្ណឹងការសង្គ្រោះគ្នាគឺមានពេញសង្គមរបស់មនុស្សនឹងឯងនឹងសោមយងញាតពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបនេះសម្រាប់ធัวដែលព្រះអង្គសម្ដែងហើយនេះគឺតេកតងតែនឹងមនុស្សព្រោះឲ្យជួយគ្នាប៉ុណ្ណឹងទេប៉ុន្តែក្នុងឱកាសនេះសូមលើកយកតែកិរិយាសង្គ្រោះរបស់មាតាបិតាហើយនឹងបុត្រធីតាសង្គ្រោះមាតាបិតាវិញប្រោះឲ្យត្រូវត្រង់ចំកម្មវិធីបុណ្យដែលញោមញាតពុទ្ធបរិស័ទបានប្ររព្ធក្នុងឱកាសថ្ងៃនេះនេះបើឲ្យចំកម្មវិធីបុណ្យនោះតែម្ដងពិធីបុណ្យដែលឈ្មោះថាតិខេណានុបទាននេះញោមញាតពុទ្ធបរិស័ទក៏ឮតែពាក្យថាតិខេណានុបទានបុណ្យតិខេណានុបទានឮគ្រប់តែគ្នាបន្តនឹងអយល់ដឹងថាពិធីបន្តិកណានុបទានគេធ្វើដើម្បីអីអានឹងអត់ទាន់បានដឹងច្បាស់ទេហើយបើកាលណាមិនដឹងយ៉ាងនេះជាផលវិបាកមួយរបស់ញោមញាតពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ព្រោះក្នុងសាសនាធัวដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយប្រាប់ថាបរិស័ទទាំងបព្វជិតទាំងគ្រហស្ថមុននឹងប្ររពកម្មវិធីបុណ្យអ្វីមួយត្រូវសិក្សារៀននៅទ្រឹស្ដីហៅទ្រឹស្ដីភាសាបច្ចុប្បន្ននេះតែភាសាក្នុងពុទ្ធសាសនាលោកថាបរិយត្តិរៀនបរិយត្តិគឺរៀនទ្រឹស្ដីឧទាហរណ៍ដូចជាបុណ្យតេកណានុបទាននេះបុណ្យគេធ្វើដើម្បីអីអានេះឲ្យយល់យ៉ាងនឹងសម្រាប់ពុទ្ធសាសនានោះគ្រប់តកម្មវិធីបុណ្យទាំងអស់ធ្វើអីត្រូវតែសិក្សាបរិយត្តិគឺទ្រឹស្ដីយ៉ាងសាន់សំយកមកអនុវត្តទ្រឹស្ដីស្មើពាក្យអនុវត្តបរិយត្តិស្មើស្មើនឹងបដិបត្តិពាក្យទាំងពីរនេះដូចគ្នាបរិយត្តិគឺទ្រឹស្ដីបដិបត្តិគឺអនុវត្តភាសាដែលនិយមសប្ដាហ៍នេះវិសួរតែអញ្ចឹងបើញោមញាតពុទ្ធបរិស័ទ
ប្រារព្ធធ្វើកម្មវិធីបន់អត់យល់អត្តន័យកម្មវិធីបន់នឹងទេនិយាយសំដែងឲ្យត្រង់ណាម៉ានមិនចាំលាក់លៀមអីទេណាញោមណាសម្រាប់អ្នកបួសបព្វជិតដែលអាត្មានេះធ្វើអីដែលអត់យល់អត់ដឹងថាធ្វើទៅអត់រួចខ្លួននេះមានទោសទៀតត្រូវអបត្តិគាត់នឹងមានទោសគេព្រះពុទ្ធលោកបញ្ញត្តិមិនមកព្រះអង្គបញ្ញត្តិថាពីប្រយងធ្វើអីដែលមិនចេះបរិយត្តិទ្រឹស្ដីប្រកបជាធ្វើខុសហើយដកនាំខុសហើយបដិបត្តិទៅវាខុសហើយតែតកាលណាវាខុសវាប្រះចាអំពីមេគារបស់ពុទ្ធសាសនានឹងធ្វើឲ្យប៉ះពាល់ខូចដល់ពុទ្ធសាសនាសម្រាប់ញោមញាតិពុទ្ធបរិស័ទជាក្រហមធ្វើឲ្យដែលមិនដឹងអត់មានអបັດឲ្យដូចអ្នកបួសទេតែក្រណថាពព្រះសម្មាសម្ពុទ្ធលោកមិនសរសើរទេធ្វើឲ្យដែលមិនដឹងថាធ្វើដោយល្ងង់ខ្លៅធ្វើដោយល្ងង់ខ្លៅពព្រះលោកសំដែងចាការដែលធ្វើអ្វីដោយល្ងង់ខ្លៅដែលមិនដឹងអត់បានទទួលផលល្អទេអត់បានទទួលផលពីកម្មវិធីបន់ដែលធ្វើទេសំញោមញាតពុទ្ធបរិស័ទជ្រាមចឹងឧត្តមពីនិតមើលទៅក្នុងចំណោមរបស់ពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាគឺភាកច្រើនអត់យល់អត់ដឹងអីទេការគោរពពុទ្ធសាសនាគ្រាន់តែជាទំនៀមគ្រាន់តែលាប់តតគ្នាតាមពូជពងជាទួតលួតលាដូនតាម៉ែឪមកទេតែខែភ្ជុំបិណ្ឌទៅវត្តខែចែកចូលឆ្នាំទៅវត្តយកចង្ហាន់ទៅប្រគេនព្រះសង្ឃទៅមិនដឹងអត្តន័យថាអាបន់ភ្ជុំបិណ្ឌគេធ្វើដើម្បីអីបន់ចូលឆ្នាំគេធ្វើដើម្បីអត់យល់ប៉ុននេះជាផលវិបាកសម្រាប់អ្នកកាន់ពុទ្ធសាសនាតាមពិតទៅក្នុងពុទ្ធសាសនានឹងជាសាសនាបញ្ញាបាទព្រះព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គជាកំពូលអ្នកប្រាជ្ញជាស្ដេចនៃអ្នកប្រាជ្ញនៅលើសកលលោកនេះឥតមានមនុស្សណាដែលមានបញ្ញាស្មើនឹងព្រះអង្គទេទោះបីទេវតាមេព្រំណាក៏គ្មានបញ្ញាស្មើនឹងព្រះអង្គដែរនៅក្នុងគម្ពីរព្រះត្រៃបិដកបើមិនសម្រាប់តែមនុស្សទេដែលមកគោរពបូជាមកសិក្សារៀនសូត្រអំពីព្រះសម្មាសម្ពុទ្ធសំបីទេវតាមេព្រំយមយក៏មកសិក្សារៀនសូត្រដែរនោះនៅក្នុងគម្ពីរព្រះត្រៃបិដកមានដោយជាពុទ្ធកិច្ចរបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូក្នុងមួយថ្ងៃមានការងាររបស់លោកប្រចាំថ្ងៃនេះការពុទ្ធកិច្ចនឹងប្រចាំពេលព្រឹករៀបរាប់អំពីកិច្ចរបស់ព្រះពុទ្ធជម្រាបអស្ចារ្យថាកិច្ចការងាររបស់ព្រះសម្មាសម្ពុទ្ធព្រឹកដាច់អរុណឡើងលោកស្លៀកត្បាក់ស្បង់សន្តិដប់ចៃវរកាន់បាតចូលទៅកាន់ភូមិអ្នកស្រុកដើម្បីទៅរកអាហារពោយកមកធ្វើផត្តាដើម្បីចំអែតរាងកាយនិងប្រុសជីវិតសពសត្វទាំងអស់នៅលើលោករស់បានព្រោះអាហារនេះព្រះសម្មាសម្ពុទ្ធលោកទៅរកអត់ដែលមានតម្រូវឲ្យបរិស័ទណាយកអីមកប្រគេនលោកទេណាតែនឹងចំណុចមួយនោះដើរទៅសុំគេតាមភូមិទី1ណាពេលទៅសុំតាមភូមិទីទៅដល់អត់ប្រាប់ថាដថាគាត់មកសុំបាយសុំសឡាមកជូបាក៏ក៏អត់មានទេទៅសុំដោយតណ្ណាអីស្ងាត់ស្ងៀមអ្នកស្រុកគេបានអីយកមកដាក់ឲ្យលោកទទួលយកអាហារហ្នឹងពញោមញាតជ្រាបហើយអ្នកនិគមតាមស្រុកតាមភូមិមានសមត្ថភាពនឹងវាខុសគ្នាខ្លះក៏មានសម្បត្តិត្រឹមច្រើនខ្លះក៏បង្គួរមកចេះចោលដល់អ្នកក្រខ្សត់
វាមានគ្រប់ប្រភេទចឹងអុយលោកទៅបិណ្ឌបាតហ្នឹងទោះបីជាអាបុគ្គលប្រភេទណាក្តីដែលយកអាហារមកដាក់ក្នុងបាតលោកទោះគំនិយាយមកហូបអាហារដែលឧត្តមបណិតល្អឆ្ងាញ់ពិសាសំបីតែមកហូបរបស់អ្នកកំសត់ទូលគាត់តែខ្សត់ខ្សោយនឹងមកហូបវាក្រូតក្រៀតមានអីឆ្ងាញ់អើយតែដាក់ចូលក្នុងបាតលោកហើយលោកទទួលយកមកឆាន់អត់មានចាក់ចោលទេមែនទេមកហូបនេះមិនសូវឆ្ងាញ់ទេចាក់ចោលដល់តរទៀតអត់មានទេលោកមានបញ្ញាអើលោកមានបញ្ញាលោកពិចារណាអាហារហ្នឹងថាអ្នកដែលគេយកអាហារមកដាក់ឲ្យតថាគាត់នេះគ្នាមានសមត្ថភាពតែប៉ុណ្ណឹងឯងខំរោគធ្វើស្រែដួលចុះក្រោកឡើងគ្នាមានប៉ុណ្ណឹងឯងយកមកដាក់ឲ្យយើងដូចគេអ្នកធ្វើគេចេះបរិភោគបានចុះយើងអត់ធ្វើឲ្យសោះកណ្ដាលឲ្យមិនបរិភោគបានបញ្ញាលោកលោកចាក់ចាបានលោកអ្វីក៏លោកបច្ច័នបានដែរនឹងសំញោមញាតពុទ្ធបរិស័ទជ្រាបចឹងរួយលោកទៅបិណ្ឌបាតនេះវាមានប្រយោជន៍ទៅដល់ក្នុងស្រុកភូមិដឹងត្រកូលណាមានសេចក្តីទុក្ខសោកអីទាំងបានបានរឿងរ៉ាវអីលោកដឹងក៏លោកសំដែងធ្វើប្រុសបរិស័ទនឹងដើម្បីជួយដោះរំដោះសេចក្តីទុក្ខសោកដែលបរិស័ទនឹងកើតឡើងមានប្រយោជន៍តែពីរយ៉ាងម្យ៉ាងដើម្បីរកអាហារត្រត្រង់ជីវិតលោកនេះសម្រាប់ផ្ទាល់ខ្លួនទី2គឺទៅដឹងសុខទុក្ខរបស់អ្នកភូមិហ្នឹងដឹងសុខទុក្ខរបស់ពុទ្ធបរិស័ទហ្នឹងទេសនាជួយរំដោះទុក្ខហ្នឹងជាប្រយោជន៍មួយពេលព្រឹកព្រហៀមកិច្ចទី1ហើយដល់ពេលថ្ងៃរសៀលថ្ងៃរសៀលនេះសំដែងធ្វើទេសនាប្រោះពុទ្ធបរិស័ទដែលជាក្រហស្ហ្នឹងអាសម្ដែងធ្វើទេសនានឹងគឺបញ្យល់ពីហេតុពីផលឲ្យបរិស័ទនឹងយល់ព្រះពុទ្ធសាសនាជាសាសនាដែលសម្ដែងពីហេតុផលហេតុគឺកម្មផលកម្មគឺអំពើដែលយើងធ្វើណាឲ្យបរិស័ទយល់បើយើងមិនធ្វើការវាអត់មានប្រយោជន៍គឺផលនោះទេជាសេចក្តីពិតរបស់ពុទ្ធសាសនានៅបញ្យល់យ៉ាងណាដល់វេលាប្រឡំឲ្យអវាទដល់ពូភិក្ខុសង្ឃក្នុងពុទ្ធសាសនានឹងលើកពីធឿពីវិន័យមកទូលមានព្រះបដានេះកិច្ចទី3ហើយអដល់អាកិច្ចទី3អាទី4ហើយមកបិណ្ឌបាតសំដែងធឿទេសនាឲ្យអវាទដល់ពូភិក្ខុអទី4ពាក្យកណ្ដាលអត្រេតជាពេលវេលាដែលត្រូវទេវតាអិនព្រំយមយៈនោះមកជួបនឹងព្រះអង្គពាក្យកណ្ដាលអត្រេតជាកម្មវិធីទេវតាមកស្ដាប់ធម៌ទេសនាឬក៏មកសាកសួរបញ្ញាធម៌ណាមួយដែលពពួកទេវតានឹងអត់យល់នឹងហើយតែយមព្រះសម្មាសម្ពុទ្ធជាគ្រូរបស់ទេវតាផងមនុស្សផងហ្នឹងចាទេវតាក៏ត្រូវការមករៀនសូត្រដែរនេះពាក្យកណ្ដាលអត្រេតជាកម្មវិធីទេវតាមកជួបពេលចិត្តភ្លឺព្រះអង្គទ្រង់ប្រមាលមើលឧបនិស្ស័យសត្វលោកទាំងអស់ណាមើលជុំវិញកណ្ដាប់ចក្រវាលទៅដល់មកជើងវត្តចេតពនសត្វណាដែលមានឧបនិស្ស័យបច្ច័យដែលនឹងត្រាស់ដឹងធ្វើបាននៅពេលព្រឹកស្អែកណាដឹងថាសត្វហ្នឹងពេលស្អែកដល់ពេលដែលត្រូវសម្រេចមគ្គផលបានហើយព្រះអង្គ
ធ្វើដំណើរព្រឹកឡើងធ្វើដំណើរទៅកាន់ចំពោះបុគ្គលនោះទៅសម្ដែងធ្វើប្រុសដើម្បីឲ្យបុគ្គលនោះបានសម្រេចមេផលប្រុសបុគ្គលនោះគេសាងបុណ្យសាងបញ្ញាមកគេប្រាថ្នាឲ្យជួបនឹងប្រពន្ធនឹងឯងហើយគេសេចក្តីប្រាថ្នាគេព្រះអង្គយល់ទៅសម្ដែងធ្វើប្រុសនេះជាពុទ្ធកិច្ច5យ៉ាងរបស់ព្រះអង្គនឹងជាប្រកដីចឹងព្រះអង្គត្រង់ប្រមាណមើលនោះព្រះអង្គមានការងារប្រចាំថ្ងៃជាប្រកដីឲ្យទៀងទាត់ពេលវេលាទៀតនឹងសំញោមញាតពុទ្ធបរិស័ទជ្រាប7ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងនោះហើយព្រះអង្គត្រង់ទូលមានព្រៀនប្រដៅយាយឲ្យយើងបានយល់ដឹងដូចជាទៅប្រោសធ្វើទេសនាអាត្មាបញ្ញុលរូបបញ្ញុលពីហេតុពីផលឲ្យយល់ចឹងពីកម្មពីផលពីការងារជាសំខាន់សម្រាប់ជីវិតម្ដងមនុស្សនៅលើសកលលោកត្រូវតែធ្វើការបើមិនធ្វើការអត់មានទ្រព្យសម្បត្តិឲ្យយកមកចិញ្ចឹមជីវិតបានទេលោកបញ្ញុលចឹងព្រោះនៅក្នុងប្រទេសរបស់លោកមុនលោកត្រាស់ដឹងឡើងមានសាសនាព្រាហ្មណ៍ជាធំពួយរបស់ប្រពន្ធនៅក្រមសាសនាព្រាហ្មណ៍ទាំងអស់នៅក្រមអតិពលរបស់អេសូនរាជព្រះព្រំទាំងអស់អានឹងសាសនាព្រាហ្មណ៍គឺជារតនត្រ័យគឺ3ទេព្រះអេសូបណ្ឌិតព្រះព្រំជាអតិទេពពួយរបស់ប្រពន្ធនៅក្រមនឹងទាំងអស់សត្វតបន់ស្រន់ពូងសួងពឹងអតិទេពទាំងអស់តែព្រះអង្គត្រាស់ដឹងឡើងព្រះអង្គមើលចាក់ធ្លុះដោយបញ្ញាញាណថាទេមែនទេដែលឃើញអតិទេពណាយកអីមកអោយទេឃើញតែមនុស្សធ្វើការងារខ្លួនឯងជួស្រែកັບចង្ការខ្លួនឯងធ្វើកិច្ចការខ្លួនឯងបានផលបានប្រយោជន៍មកផលមកជាជាសេចក្តីពេតអាហ្នឹងហេតុផលហើយព្រះអង្គពញ្ញុលពីហេតុផលវាបដិវត្តចេញពីជំនឿចាស់ក្នុងសាសនាព្រាហ្មណ៍នឹងពិបាកណាស់មុនដំបូងញោមមកផែនដីចម្ពុះទ្វីបឥណ្ឌានៅក្រមអតិពលរបស់ព្រាហ្មណ៍ទាំងអស់គឺជឿទៅលើអតិទេពដែលប្រពន្ធលោកត្រាស់ដឹងឡើងលោកបង្វិលអាជំនឿដែលខុសហ្នឹងឲ្យមកត្រូវវិញលោកហ៊ានសម្ដែងធ្វើដូចជាផ្កាមលិះមកតោងដែលរីកឡើងនៅកណ្ដាលចំណោមហិណ្ឌូសាសនាព្រាហ្មណ៍លោកសម្ដែងធ្វើប្រឆាំងនឹងសាសនាព្រាហ្មណ៍ទាំងអស់ញើមើលមែនប៉ុន្តែអត់មានគ្រោះថ្នាក់អីទេទោះបីមានសឹកសត្រូវដល់ទៅ8នឹងចង់ផ្ចាញ់ផ្ចាលព្រះអង្គនឹងបៀតបៀនក៏អត់ធ្វើអីព្រះអង្គបានដោយអនុភាពអភិនិហាបារមីនៃព្រះសម្មាសម្ពុទ្ធនឹងលោកប្រឆាំងចឹងបានសាសនាពុទ្ធនេះគឺជាសាសនាដែលមានប្រកបដោយហេតុផលត្រឹមត្រូវល្អនិងសំញោមញាតជ្រាបអាស្រ័យនេះបានជាធ្វើទេសនារបស់ព្រះអង្គតេកតងទៅនឹងសង្គមមនុស្សទាំងអស់ព្រៀនប្រដៅទូលមានអប់រំមនុស្សទាំងអស់ដូចជាមាតាបិតាព្រះអង្គលោកថាមាតាបិតាត្រូវសង្គ្រោះកូនរបស់ខ្លួនដោយស្ថាន5យ៉ាងបង្រៀនមេរៀនស្រាញ់ចាតែយើងអ្នកកាន់ពុទ្ធសាសនាអត់ទាំងបានដឹងអីតែទួយទេបងបើកាលណាមិនបានដឹងថាយើងមានកិរិយាសង្គ្រោះកូនយើងអត់បានយកចិត្តទុកដាក់នឹងកូនប្រមាណទេនឹងសំញោមញាតជ្រាបចឹងឥឡូវលើកពីធ្វើសង្គ្រោះរបស់មាតាបិតាមកសម្ដែងជូនញោមញាតពុទ្ធបរិស័ទជាមេរៀនដើម្បីឲ្យចេះមេរៀននឹងក្នុងនាមជាឪពុកម្ដាយយកទៅសង្គ្រោះកូនប្រុសកូនស្រីរបស់ខ្លួន
ឬក៏លោកយាយលោកតាហ្នឹងក៏អាចសង្គ្រោះចៅបានដែរយកទៅអត់សង្គ្រោះចៅបានដែរអាហ្នឹងដូចតែគ្នាអញ្ចឹងឯងឥឡូវទី1ព្រះសម្មាសម្ពុទ្ធលោកពង្រៀនម៉ែឪនោះឲ្យសង្គ្រោះកូនទី1ដោយណែនាំកូនប្រុសស្រីរបស់ខ្លួននឹងឲ្យតាំងនៅក្នុងសេចក្តីល្អប្រព្រឹត្តល្អដោយកាយដោយវាចាចិត្តណែនាំប្រាប់កូនតាំងពីអិរិយាបថដេកដើរឈរអង្គុយវាចាវោហាសម្មឲ្យសភាពរៀបសារៀបរយចេះឆ្លើយបាទចេះចាស់ចាស់ខ្ញុំអីដើរចេះអន់ចេះលំទួនក្នុងទីប្រជុំជនអីអានេះក៏តណែនាំឲ្យតាំងនៅក្នុងសេចក្តីល្អទី2សង្គ្រោះកូនហាមមិនឲ្យកូនធ្វើអ្វីអាក្រក់ដោយកាយដោយវាចាចិត្តឬបើឃើញកូនធ្វើអ្វីដែលមិនល្អដោយកាយវាចាចិត្តត្រូវពន្យល់ប្រាប់កូនថាកូនអំពើដែលកូនធ្វើនេះអិរិយាបថដេកដើរឈរអង្គុយវាហវោហាវាចាដែលកូននិយាយពូលហ្នឹងវាអត់ល្អទេបើគេហៅថាវាចាសំដីដែលថោកទាបវាអត់ល្អណែនាំតែកុំឲ្យកូនធ្វើអញ្ចឹងអានឹងទី2ទី3កាលណាបើកូនធំចម្រើនលូតលាស់ល្មមដល់ការទទួលការសិក្សារៀនសូត្របានកប3នាំកូនចូលទៅកាន់សាលារៀនបើពីបុរាណអត់មានសាលារៀនក្រៅតែមានតែវត្តអារាមហ្នឹងជាសាលារៀនបានជាសម័យពីបុរាណចេះអក្សរសិល្ប៍វិជាតែបុរសកូនប្រុសតែស្រីអត់ចេះទេពីព្រោះថាកូនស្រីប្រសងលោកមិនអាចបង្រៀនបានទេអានេះគិតក្នុងចិត្តណាតែតាមមាននេះអត់មានទើហើយតែបង្រៀនបានដោយតែគ្នាហ្នឹងឯងបើដល់ញោមញាតយល់មិនដឹងក៏ប្រកាន់កូនស្រីមិនពិបាកទៅរៀនទេព្រោះប្រសងជាគ្រូបង្រៀនវាមិនបានរួចមួយទៀតខាងឯងកូនស្រីនេះដើរឆ្វែលចង្ក្រានមិនជុំចាំបបាក់ទៅរៀនមានការងារមានតែកិច្ចការងារក្នុងផ្ទះចាំបបាក់ទៅរៀនអានឹងយល់វាខុសទៅទៀតនោះយល់ខុសទៅទៀតបងបបពុទ្ធសាសនាលោកឲ្យតម្លៃមនុស្សដូចតែគ្នាស្រីដូចតែប្រុសប្រុសដូចតែស្រីឲ្យតែសិក្សារៀនសូត្រទៅទៅជាអ្នកប្រាជ្ញាបណ្ឌិតដូចគ្នាទាំងអស់លោកឲ្យតម្លៃប៉ាន់គ្នាតែដល់យើងអត់យល់ទៅជាមិនអោយគ្នារៀនខកខូចអស់ជីវិតរបស់កូនអត់បានចេះអីទេបើដល់មកបច្ចុប្បន្នដល់ថ្ងៃរដ្ឋាភិបាលរាជរដ្ឋាភិបាលលោកបានបង្កើតសាលារៀនតាមភូមិតាមស្រុកតាមឃុំអោយណាយកូនខ្មែរទាំងអស់ត្រូវទៅទទួលការសិក្សារៀនសូត្រទាំងស្រីទាំងប្រុសមានសមត្ថភាពដូចគ្នាចំណេះចេះដឹងដូចគ្នាកូនប្រុសរៀនដល់បានបណ្ឌិតកូនស្រីក៏ដល់បណ្ឌិតដូចតែគ្នាមានបានដូចគ្នារៀនបានបណ្ឌិតប្រុសគេហៅបញ្ញាវន្តស្រីគេហៅបញ្ញវតីឬបញ្ញាវន្តីមកដូចតែគ្នាពុទ្ធសាសនាលោកឲ្យតម្លៃដូចតែគ្នាអបញ្ចឹងបាននេះថាទាំងកូនប្រុសកូនស្រីមាតាបិតាត្រូវនាំកូនចូលលោកកាន់សាលារៀនតើការរៀនសូត្រនឹងជាធំបំផុតសម្រាប់ជីវិតរបស់មនុស្សក៏យើងសិក្សាឃើញថាជាការងារដ៏សំខាន់ពីប្រពុយមនុស្សយើងមិនដូចពូជដេរឆានគោក្របីអីទេពូជមនុស្សយើងកើតមកមានពូជបញ្ញាមានពូជក្របបញ្ញាមកជាប់ស្រេច
ប៉ុន្តែបញ្ញារបស់មនុស្សរីកចម្រើនទៅបានទៅតែរៀនសូត្រការសិក្សារៀនសូត្រទៅពង្រីកបញ្ញាមនុស្សឲ្យធំឲ្យរីកឡើងយើងរៀនបានតែក៏បញ្ញាតែរៀនបានច្រើនក៏បញ្ញាច្រើនអានឹងយ៉ាងការរៀនសូត្របានអាត្មាទេសនាចេះតែបញ្ជាក់ពីការរៀនសូត្រនឹងជូនលោកឪពុកអ្នកម្ដាយទាំងសម័យខ្លួនកូននឹងផងថាពុទ្ធសាសនាលោកឲ្យមនុស្សសន្សំបញ្ញាបញ្ញានឹងកើតបានដោយសារការរៀនសូត្រយើងរៀនតិចបញ្ញាតិចរៀនមធ្យមបញ្ញាមធ្យមរៀនបានឧត្តមបញ្ញាក៏ធំរីកចម្រើនចឹងវិភូមិសិក្សាឆ្ងាយណាស់សប្តាហ៍នេះពីថ្នាក់ទី1ដល់ទៅបានបណ្ឌិត20ឆ្នាំបើប្រឡងមិនធ្លាក់បើប្រឡងធ្លាក់លើសនឹងទៅទៀតបងម្ល៉េះការរៀនសូត្រនឹងមិនមែនការស្រួលទេមិនមនុស្សណាចង់រៀនទេងាយទេបងគឺមានសេចក្តីខ្ជិលច្រអូសនៅលាតាមានសេចក្តីខ្ជិលបោះបង់ការរៀនសូត្រចោលហើយអានឹងចាអត្តមាធិបពីការរៀនសូត្រឲ្យស្ដាប់បន្តិចចារៀនឆ្នាំទី1ចូលតឆ្នាំទី1ស្រអស្រអាលោកទុកដូចជាត្រើយសមុទ្រខាងអាយអាស្រ័យសមុទ្រចាំដល់វេលាយើងរៀនឆ្នាំទី2ដូចជាទូដូចជាសំពៅនេះវិញចេញពីត្រើយខាងអាចចេញពីត្រើយសមុទ្រមកធ្វើដំណើរមកឆ្នាំទី2ទី3ទី4ទី5ទី6ជាដំណើរជាឆ្លងកាត់ទឹកសមុទ្របរិញ្ញាបត្រតន្ត្រីវិទ្យាល័យចប់ទៅម៉ែឪឲ្យឈប់ទៅបើឬកូននឹងឈប់ខ្លួនឯងទៅបូរាណលោកទូកពោលថាអើយលិចទូកកណ្ដាលទន្លេហើយណាលិចទូកកណ្ដាលនេះវាអត់ដល់ត្រើយឬបើម៉ែឪឲ្យកូនឈប់ម៉ែឪនោះគឺពន្លិចទូកកូននឹងកណ្ដាលទន្លេហើយអានេះទោសរបស់ម៉ែឪហើយហើយបើកូនឈប់ខ្លួនឯងគឺជាផលវិបាកខ្លួនឯងពេលបើសាណាប្រឡងវិទ្យាល័យចប់ហើយធ្វើតនាទីរៀនទៀតដល់បរិញ្ញាបត្រអនុបណ្ឌិតបានអនុបណ្ឌិតឈប់បូរាណថាអើចិត្តដល់កំពង់លងទូដល់កំពង់ហ្នឹងណាតើតារៀនដល់បានបណ្ឌិតបានឈ្មោះថាដល់ត្រើយដល់កំពង់ខាងនេះហើយលោកធីមចឹងនេះមិនមែនរឿងស្រួលទេបងប៉ះនឹងជាការងារចាំបាច់មនុស្សយើងដែលនៅជាកុមារភាពឬយុវវ័យត្រូវតរៀនយ៉ាងឯងសម្បត្តិទ្រព្យគ្រឿងឧបភោគបរិភោគលោកជាមេដាបេដាលោករោត្រៀមបំរុងឲ្យយើងអត់មានរវល់អីទេប្រើប្រាស់សម្បត្តិទ្រព្យរបស់មនុស្សយើងមានតែការរៀនសូត្រប៉ុណ្ណឹងឯងនេះជាកូនហ្នឹងក៏ប៉ុន្តែវានៅលើមេដាបេដាជួយសង្គ្រោះពញ្ញុលកូនអំពីតម្លៃនៃចំណេះវិជ្ជាដឹងឲ្យកូនខំរៀនសូត្រឲ្យបានដល់ត្រើយថាបើកូនរៀនសូត្រដល់ត្រៃដូចជាកូននឹងតបស្នងសងគុណអាម៉ែឪយ៉ាងឯងណាឲ្យម៉ែឪមានមុខមានមាត់មានកិត្តិយសដូចសាកូននឹងដែលមានកម្រិតជាបណ្ឌិតនឹងនេះវាយងពុយពងវងតកូនអញ្ចឹងនឹងជាពុទ្ធសាសនាញោមប្រពន្ធលោកពន្រៀនមនុស្សអញ្ចឹងទេពេលតកាលណាមានបញ្ញាឲ្យជីវិតមនុស្សនឹងប្រសើររស់នៅដោយប្រសើរហើយពលុសន្តានថាអ្នកដែលមានបញ្ញាសំបីមិនមានទ្រព្យសោះក៏រស់នៅបានដែរពុទ្ធិកាគេយកបញ្ញានោះឯងទៅរកទ្រព្យនោះយកបញ្ញាទៅរកទ្រព្យរកការងារបនស័កនោះចុះបើអ្នកដែលអត់បញ្ញាសំបីមានទ្រព្យក៏រស់នៅមិនបានដែរ
អ្នកដែលល្ងង់ម៉ែឪមានទ្រព្យមានសម្បត្តិទុកឲ្យអត់ដឹងយកធ្វើអីតែយកទ្រព្យសម្បត្តិទៅលក់ស៊ីចាយបោលឡែអស់សបាយទៅជួនកាលចាញ់បោកគេទៀតគេមកបោកតែគេចង់ការទៅ100ដុល្លារគេអោយការប្រមាណព្រាមៗនឹងលឺយកលង់អោយគេអស់នឹងបោកយកទៅអស់អស់ត្រឹមព្រោះសេចក្តីល្ងង់ហ្នឹងឯងនេះសេចក្តីល្ងង់ហ្នឹងជាផលវិបាកសម្រាប់មនុស្សជាតិនៅលើលោកនេះមួយពុទ្ធិកាមកកន្លែងលោកបញ្ជាក់ទៀតសម្ដែងថាឲ្យពឹកស្ដាតែចាណាញោមណាប្រហែលនឹងសំខាន់ជាងគេប្រពន្ធលោកសម្ដែងថាមនាលពិខុទាំងឡាយសត្វទាំងឡាយណាដែលសាបសូន្យចាបញ្ញាដ៏ប្រសើរហើយសត្វទាំងឡាយនោះរមែងរស់នៅប្រកបដោយសេចក្តីទុកប្រកបដោយសេចក្តីក្តៅក្រហាយប្រកបដោយសេចក្តីថ្នាំងថ្នាក់ជាងអៀតជាងអល់ក្នុងជីវិតដែលរស់នៅនេះលុបបែកធ្លាយរាងកាយស្លាប់ទៅប្រកបតែទៅកណ្ដាបាយភូមិទៀតណាសេចក្តីល្ងង់ហ្នឹងវាឲ្យទុះទាំងពីរទាំងបច្ចុប្បន្ននឹងផងទាំងប្រលោកផងសួរតែជីវិតដែលរស់នៅមនុស្សនឹងប្រកបដោយសេចក្តីខ្សឹកខ្សួលសោកសៅមកពីអីមកពីវាខ្វះទ្រព្យនៅឯតែល្ងង់វាខ្វះទ្រព្យសម្បត្តិតែខ្វះទ្រព្យសម្បត្តិអីខ្វះគ្រឿងឧបភោគបរិភោគគ្រប់សពបែបសពយ៉ាងហ្នឹងឯងដែលប្រពន្ធលោកថាបច្ច័យ4វាខ្វះព្រោះយើងល្ងង់ណាជីវិតអត់បានសុខអត់បានរស់សុបាយទេមានអីអាកំបាំងញោមមើលបាទដើម្បីនៅក្នុងស្រុកគិរីវងនេះញោមមើលបរិស័ទមានស្មើគ្នាណាឆ្លាក់គ្នាក្រមែនតែនរត់តែបាយបរិភោគមិនបានសន្លៀកបំពាក់ក៏រត់តែស្លៀកពាក់មិនបានចេញជីវិតឯបាទជីវិតគ្នាមានរីករាយណាតើជីវិតកើតទុកក្រៀមក្រំណាស់រួចតកាណាល្ងងរកអីមិនបានលួចគេក៏លួចអបោកប្រាស់គេក៏តបោកសម្លាប់សត្វអីអញ្ចឹងជីវិតជួនកាលសម្លាប់សត្វយកជាជំនួយលក់ដូរមកអញ្ចឹងជីវិតទីសត្វតប្រព្រឹត្តក្នុងអកុសលទាំងអស់តោនឹងឯងដែលស្លាប់ទៅធ្លាក់ទៅកាន់នរកអបាយទៀតព្រោះយើងទៅបៀតបៀនគេលួចប្លន់បោកប្រាស់គេសម្លាប់សត្វអីជាដើមនឹងពុទ្ធិកាដែលប្រពន្ធលោកសន្តែងប្រាប់គឺពិតប្រាកដច្បាស់ណាស់បើដែលលោកប្រាប់ហើយខ្ញុំទៅសង្កេតមើលទៅអ្នកល្ងង់ដូចជាសំដោយពុទ្ធិការបស់ប្រពន្ធទេមើលទៅឃើញពិតប្រាកដយ៉ាងម៉េចនេះទោះនៃសេចក្តីល្ងង់ហ្នឹងបានតែត្រូវតែសិក្សារៀនសូត្រដើម្បីឲ្យបានចំណេះចេះដឹងក្រិនជាគ្រឿងទីពឹងរបស់យើងហ្នឹងសំបីតែរស់នៅជាមនុស្សត្រូវទីពឹងបញ្ញាដែរបានជីវិតបានសុខសួរស្ដីជួបនឹងសេរីមង្គលយ៉ាងត្រូវការទៅកាន់បរលោកឋានសួគ៌ក៏ត្រូវតែមានបញ្ញាមួយដែរបានទៅរួចត្រូវការទៅកាន់ព្រះនិព្វានឆ្លងទុកឆ្លងពីវត្តសង្កាត់ប្រានពេញវិញក៏ត្រូវតែមានបញ្ញាដែរណាបញ្ញាជាប់ជំពាក់ទាំងអស់បច្ចុប្បន្នជាតិក្តីបរលោកក្តីព្រះនិព្វានគឺជាបើអត់បញ្ញាទៅអត់រួចទេធម្មណាស់ហ្នឹងបញ្ចាំងរឿងរៀនសូត្រជាធម្មសូមអោយលោកឪពុកអ្នកម្ដាយកុំបណ្ដែតបណ្ដោយនឹងការសិក្សារៀនសូត្របងកូនត្រូវណែនាំលោកពយល់កូនមិនឲ្យតស៊ូការរៀនហ្នឹងឲ្យបានដល់ត្រើយនឹងការរៀនសូត្របើសំដែងទៅណាឲ្យពឹកស្ដាតែចុះបើវាសំខាន់សម្រាប់ជីវិតមនុស្សហើយឲ្យវាស្របទៅតាមពុទ្ធិការបស់ប្រពន្ធអបិស្រាប់ទៅតាមពុទ្ធសាសនាដែលជាសាសនាបញ្ញានោះញោមមើលប្រពន្ធលោកមានបញ្ញាមានមនុស្សណាមានទេវតាអិនព្រំណាមានបញ្ញាស្មើនឹង
ប្រពន្ធបានប្រពន្ធលោកឆ្វេងយល់ទាំងអស់អ្វីនៅលើលោកហ្នឹងលោកប្រាប់យើងចឹងអាហ្នឹងទី3ទី4កាលណាបើកូនចម្រើនលូតលាស់វិវឌ្ឍនាការល្មមដល់មានគូសកលហើយក៏បីមានតាបេតារកគូសកលឲ្យកូនរកប្តីប្រពន្ធហ្នឹងណាទួលនេតិមានតាបេតាទេលោកអ្នករកឲ្យបច្ចុប្បន្នហ្នឹងដូចជាបាត់បង់ដោយភាគច្រើនហើយទទួលយកវប្បធម៌ពួកអឺរ៉ុបពួកអឺរ៉ុបតាអាយុ8ដល់10ឲ្យមានសិទ្ធិបើកូនប្រុសអាចទៅនាំនារីណាមកដេញផ្ទះក៏បានមិនអោអរិយថាទេអាត្មាដឹងណាអាត្មាត្រូវទៅអាមេរិកអើយមិនអោអរិយថាទេបងអញ្ចឹងពេលកូនស្រីដូចតែគ្នាត្រូវការនឹងកំឡោះណាមួយទៅនាំមកដេញក្នុងផ្ទះមិនអោអរិយថាទេបើសិតបើគេថាទៅតែកូនបរោរឿងវិញប្តឹងប៉ូលីសអីមិនអោនោះក៏ទេហេសិតស្រីភាពតែសម្រាប់ពុទ្ធសាសនាលោកមិនអនុញ្ញាតឲ្យកំមកន្លោះដើររកគូសកលខ្លួនឯងទេសួរថាម៉េចបានប្រពន្ធលោកហាមអានោះមានហេតុផលណាបើមិនចេះតាហាមទេបើអ្នកមិនយល់ទៅហើយប្រពន្ធបិទសិទ្ធិសេរីភាពរបស់កូនប្រុសស្រីកំមមិនឲ្យគេមានសិទ្ធិសេរីភាពថាបានជាប្រពន្ធលោកហាមយុវវ័យមើលតែមួយជ្រុងទេមើលតែមួយជ្រុងទេអើតើឃើញរូបរាងនៅសមរម្យស្អាតឲ្យពេញចិត្តគាត់សម្រេចថាអើជាយកជាគូសកលសង្សារអនាគតហើយអត់បានមើលគ្រប់ជ្រុងមើលតែមួយជ្រុងមាតាបិតាលោកមើលគ្រប់ជ្រុងមើលរូបបុគ្គលនារីនឹងហើយមើលចរិយាឫកពីមារយាទឲ្យល្អសមរម្យនោះសន្លឹងមើលទៅឲ្យពុយពងវងត្រកូលនេះអានេះមើលគ្រប់ជ្រុងហើយតើឪពុកម្ដាយនាងនឹងពូជពងបងសានាងនឹងល្អទេតើមើលជាគ្រប់ជ្រុងនេះដល់ឋានចឹងញ៉ាំកើតមើលមកតែខុសក៏ត្រូវដែលប្រពន្ធលោកហាមមិនឲ្យរកខ្លួនឯងអាត្មាកើតតែសម័យកាលអាត្មានៅក្មេងក្មេងសម័យហ្នឹងកំមកន្លោះអត់រកគូខ្លួនឯងតែម៉ែឪតែកើតផ្សំគុំជាងអល់ល្អឲ្យបងឯងកូននេះល្អសំរុំពុជផងដល់កូនឯងទៅមើលមកបើត្រូវចាត់ម៉ែឲ្យទៅតេតងឲ្យកើតក្រិនជានេះជាងអល់ល្អឲ្យទេអានឹងមិនទៅចាប់ដឹកដៃយើងយកមកផ្សំនេះទេកូនជាងអល់ឲ្យតែនោះសំរុំណាទាំងម៉ែទាំងឪពុជផងគេហ្នឹងអានេះកាដែលព្រះសម្មាសម្ពុទ្ធលោកបានរៀនម៉ែឪហ្នឹងឥឡូវធ្វើម៉េចញោមធ្វើម៉េចឥឡូវបើតំណើវិជ្រុលទៅហើយនេះសុទ្ធាអាចកែមកវិញបានទេហើយអាចកែមកឲ្យទុកសិទ្ធិសេរីឲ្យម៉ែឪបានតែមានมันអត់ទេប្រណនៅលើម៉ែឪនឹងឯងប្រពន្ធលោកថាម៉ែឪជាគ្រូទី1របស់កូនត្រូវបង្រៀនកូនពេញចិនរងពេញពេលឡើងណែនាំកូនអំពីគូសកលអីបើយើងដឹងហើយវ័យមនុស្សហ្នឹងអ្នកណាក៏ជួបប្រសពគ្រប់តែគ្នាឯងរឿងសេចក្តីស្រឡាញ់គ្នានោះមិនចាញ់យើងត្រូវបញ្យល់កូនប្រាប់កូននោះឲ្យតាមហ្នឹងកូនបើតើកូនណានិយាយពីកូនក៏មកអាត្មានិយាយអូអស់គេទេចុះនិយាយប៉ែមិនទៅនិយាយកណ្ដាលវោគេនិយាយស្ងាត់ស្ងាត់តែម៉ែឪក៏យើងក្នុងផ្ទះណាញោមណាឱកាសទៅនិយាយតែកូនអើយកូនពេញរូបពេញរាងហើយរីកមនុស្សតើពេញរូបពេញរាងហើយវាតែងតែមានសេចក្តីស្រឡាញ់ហ្នឹងវាកើតឡើងហើយអាហ្នឹងវាកើតឡើងឯងបើតើវិវឌ្ឍនាការកើតអ
អានឹងវាចេញតែពីតូចអត់កើតទេដូចរុក្ខជាតិដើមឈើខ្ញុំយកទៅដាំពីតូចមានឃើញផ្លែផ្កាវានៅតាណាអត់ដឹងទេតែដល់វាគ្រប់វ័យឡើយសុទ្ធតែចេញផ្កាមកឲ្យឃើញផ្កាវានៅក្នុងហ្នឹងឯងដូចដីស្រឡាញ់របស់មនុស្សក៏ដូចតែគ្នាទៅវិញចេញមកប្រាប់ថាកូនពេញវ័យហើយណាបើមានកំឡោះណាអាគេមកតិតងសំស្រឡាញ់សំអីកុំទាន់ទទួលគេកូនប្រាប់យ៉ាងយ៉ាតែមានខ្លាចអើអើបង្កប់ឲ្យកូនឆ្លើយថាកូនថាបងអើយខ្ញុំនេះមិនមែនជានារីឯកោតែម្នាក់ឯងទេវាមានអ្នកដែលនៅពីលើខ្ញុំទៅទៀតគឺលោកឪពុកអ្នកម្ដាយមិនរៀនកូនតែអញ្ចឹងបើបងពេញចិត្តនឹងខ្ញុំគួរទៅតិតងនឹងលោកឪពុកអ្នកម្ដាយតាមផ្លូវទៅចាព្រោះលោកជាធំខ្ញុំមិនអាចសម្រេចបានទេប្រាប់ឲ្យកូនញែងយ៉ាងទៅទោះបីជាកូនពេញចិត្តហើយក៏ត្រូវតែប្រាប់ឲ្យគេដើរតាមផ្លូវចូលតាមតំណើមកឲ្យតម្លៃម៉ែឪយើងផងអានេះបង្រៀនយ៉ាងលោកគ្រូនេះបង្រៀនប្រាប់ក៏ឲ្យអាចកែទៅវិញបានឲ្យតែម៉ែឪបង្រៀនកែទៅវិញបានទៅតាមមេរៀននៃព្រះសម្មាសម្ពុទ្ធលោកបង្រៀនហ្នឹងគេដល់រៀបចំឲ្យមានគូសកលហើយដល់ទី5ពុទ្ធលោកឲ្យម៉ែឪហ្នឹងប្រគល់ទ្រព្យសម្បត្តិណាដែលគួរដល់ការចែកដល់កូនហ្នឹងប្រធម្មតាតែងតែមានហើយវាមិនអត់ទេគេមរតកដែលម៉ែឪលោកចែកទៅតាមសមត្ថភាពរបស់ផងលោកហ្នឹងត្រូវចែកនេះប្រពន្ធលោកបង្រៀនម៉ែឪឲ្យសង្គ្រោះកូនដោយស្ថាន5យ៉ាងហ្នឹងឯងតាមបានទេញោមណាពីមុនមកមិនដឹងបើកាលនេះប្រាប់ឲ្យដឹងហើយយកអវត្តមេរៀនរបស់ពុទ្ធទៅអនុវត្តតាមពុទ្ធជាបរមគ្រូឲ្យសំថាយើងនឹងជាពុទ្ធបរិស័ទយកមេរៀនរបស់ពុទ្ធទៅអនុវត្តសម្រាប់ជីវិតរបស់ពលយើងនឹងសំឲ្យញោមយាជាតិនេះកិរិយាដែលមេត្តាបិតាសង្គ្រោះកូនប្រុសស្រីរបស់ខ្លួននឹងបើមេត្តាបិតាណាបានប្រព្រឹត្តនៅធ្វើ5យ៉ាងនេះប្រពន្ធលោកថាមេត្តាបិតាជាឧត្តមរបជាឧត្តមមេត្តាបិតាដ៏ខ្ពង់ខ្ពស់សម្រាប់កូនប្រុសកូនស្រីនឹងបើសង្គ្រោះបែបនេះកូនប្រុសស្រីនឹងមានជោគវាសនាល្អខ្ពង់ខ្ពស់ល្អប្រពន្ធលោកបានរៀនចឹងនឹងញោមញាតិជ្រាបយ៉ាងហ្នឹងកិរិយាសង្គ្រោះរបស់មេត្តាបិតាទៅលើកូនហ្នឹងរួចក្នុងពុទ្ធសាសនានេះផ្លែកពីសាសនាណាណាដទៃទាំងអស់ចម្លែកទាំងអស់អត់មានដូចសាសនាណាទេវិញដឹកកូនប្រុសកូនស្រីលោកពន្រៀនមកវិញឲ្យសង្គ្រោះដល់មេត្តាបិតារបស់ខ្លួនវិញទី1ត្រូវជាមេត្តាបិតាខ្លួនវិញពីព្រោះកាលយើងនៅតូចលោកចិញ្ចឹមយើងហើយដល់គាត់ចាស់ជារាទៅគាត់មានធ្វើអីកើតអត់មានធ្វើអីកើតទេម្ល៉េះត្រូវកូនប្រុសស្រីនេះចិញ្ចឹមលោកវិញមើលបែកបាច់ថែរក្សាផ្គត់ផ្គង់ដោយម្ហូបអាហារដោយគ្រឿងសភារៈសពបែបសពយ៉ាងនៅទៅលោកលោកបានរៀនយ៉ាងទី1ទី2ជួយធ្វើកិច្ចការងារដែលលោកឪពុកអ្នកម្ដាយលោកពេញចិត្តចង់បានអីក៏បីកូនប្រុសស្រីនឹងទៅធ្វើការងារដែលលោកឪពុកអ្នកម្ដាយក៏ចង់បាននឹងឲ្យសម្រេចឧទាហរណ៍ថាថ្ងៃសិលក៏ចង់ទៅវត្តរសាសិលទៅវាមិនរួចចឹកកូនត្រូវជូនក៏ទៅ
ក៏ជូនគាត់ទៅវត្តឲ្យសម្រេចនៅបំណងចិត្តរបស់គាត់ត្រូវចង់បានហ្នឹងអានេះជាឧទាហរណ៍ដ៏ខ្លីប៉ិនវាមានអីលើសពីហ្នឹងទៅទៀតគាត់ចង់បានអីគាត់បែរធ្វើការងារដែលគាត់ចង់បានឲ្យសម្រេចអានេះគេហៅថាសង្គ្រោះគាត់ហ្នឹងព្រោះកណ្ណាគាត់ធ្វើវាមិនកើតចិត្តរបស់គាត់មិនធូរមិនស្រាលទេវាស្ដុកវាចង្អៀតចង់បានអីធ្វើវាអត់បានសម្រេចតែបើកូនចៅទៅធ្វើឲ្យគាត់បានសម្រេចគាត់សប្បាយចិត្តរីករាយដោយសារកូននឹងជួយសង្គ្រោះគាត់ទី3ក៏បីកូនប្រុសកូនស្រីនឹងថែរក្សាពូជពងវងត្រកូលរបស់គាត់ដែលល្អនឹងកុំឲ្យធ្លាក់ចោលត្រកូលរបស់គាត់តែធ្លាប់តែប្រព្រឹត្តល្អជាត្រកូលសប្បុរសជាអ្នកមានសិលមានទានមានភាវនាមានមេត្តាករុណាធឺជាបុគ្គលដែលជឿជាក់ច្បាស់ចំពោះព្រះពុទ្ធសាសនាបានជួយសង្គ្រោះដល់អ្នកកំសត់ទូរគាត់អ្នកភូមិផងរបងជាមួយនឹងតែមានទុក្ខហើយតែងតែគាត់ជួយអញ្ចឹងអានឹងជាប្រពៃណីល្អក្នុងត្រកូលរបស់គាត់អានឹងបើចិនគេថាយីហោចិនគេថាយីហោឲ្យរសារយីហោនោះខ្មែរថារសារត្រកូលវងត្រកូលនឹងកុំឲ្យធ្លាក់ចោលកុំឲ្យម៉ែឪជាមនុស្សសប្បុរសដល់ល្អប្រកបដោយទានសិលភាវនាដល់កូនមកអត់បានគោរពបដិបត្តិទៅតាមលំអានត្រកូលរបស់មាតាបិតាទេទៅជាអ្នកលែងជឿបនជឿបាបលែងអ្នកជឿសាសនាទៅជាអ្នកពេលលាប៉ោឡៃស៊ីផរំជ្រៀងអានេះបំផ្លាញវាផ្ទុយនឹងលំអានត្រកូលដ៏ល្អឈ្មោះថាអ្នកបំផ្លាញត្រកូលឲ្យវិនាសអន្តរាយដោយសារយើងនឹងការបំផ្លាញត្រកូលដ៏ល្អឲ្យខូចខាតនេះអត់រួចខ្លួននេះពុទ្ធសាសនាមានទោសទៀតព្រោះកូនបំផ្លាញសេចក្តីល្អអែងទី3ណាតែរសារពុយពងវងត្រកូលនឹងទី4ត្រូវចាំនៅពាក្យអវាទទូនមានព្រិនបដៅរបស់មេដាបេដាដែលលោកតែងប្រាប់បង្ហាញពីអំពើអាក្រក់ពីអំពើល្អអីទាំងបានបានជាច្បាប់មេដាបេដាដែលទូនមានព្រិនបដៅកូនលោកចាត់ជាសាសនាមួយដែរគឺថាមេតាបេតុសាសនាហ៎ដូចជាពុទ្ធសាសនាអញ្ចឹងដែរតែយើងថាពុទ្ធសាសនាអាចជាពាក្យទូលមានព្រិនប្រដៅរបស់លោកអ្នកត្រាស់ដឹងញែកជាខ្មែរគឺអញ្ចឹងណាមកបើញែកជាភាសាបាលីថាពុទ្ធសាសនាញែកជាខ្មែរថាពាក្យទូលមានព្រិនប្រដៅរបស់លោកអ្នកត្រាស់ដឹងប្រែខ្មែរសោះដែរណាមេត្តាបេដាដូចគ្នាក៏បីថែរក្សាឲ្យបានល្អត្រឹមត្រូវតាមកន្លងលំអានរបស់មេដាបេដាឬបើយើងមានសមត្ថភាពលັດវិបធ្វើឲ្យបានល្អជាងលោកទៅទៀតរួចតែប្រប្រៃទីអ្នកថែរក្សាវងត្រកូលឲ្យល្អទី5កាលណាបើលោកធ្វើបរណកាលទៅកាន់លោកខាងមុខថត់ទៅហើយដូចជាឧបាសិកាញូងភិលន់នៃកើតទទួលមរណកាលទៅហើយមិនកើតមរណកាលផុតនឹងត្រឹមតែយកទៅកប់ញាមទៅដុតរួចបិចប់ណាអត់ទេរួចអស់ហើយតែពុទ្ធពន្រៀនថាឲ្យកើបីធ្វើបន់ធ្វើកុសលឧទ្ទិសជូនទៅលោកឲ្យបានញឹកញយនេះចង់ក្រោយហើយណាយើងកូនសង្គ្រោះកើត4យ៉ាងដែលកើតរស់នៅ
ទី1គឺពេលដែលលោកលះលោកទៅហើយត្រូវតែធ្វើអបនជាកុសលជាតិកេណានុពទានឯបនតិកេណានុពទានហ្នឹងឯបើដែលអទិសជូនទៅហ្នឹងពាក្យថាតិកេណានុពទាននេះជាបនដែលកូនចៅមនុស្សគេមានជីវិតរនៅគេធ្វើបនហើយគេផ្សាយគេរញគេច្រានបនក្នុងជូនដល់ពុពការជនអ្នកដែលលះលោកទៅហើយនេះឈ្មោះថាបនតិកេណានុពទានខ្ញុំចាំណាចាំពាក្យនេះបនពាក្យតិកេណានុពទាននេះឲ្យតែលើពាក្យថាតិកេណានុពទានគឺបននេះអ្នករស់គេធ្វើឲ្យទៅអ្នកស្លាប់ហើយអាហ្នឹងអញ្ចឹងព្រងកាលនៅរស់យើងបានតបគុណកើតបានចិញ្ចឹមបីបាច់ថែរក្សាលោកហើយដោយល្អប្រពៃហ្នឹងកតញ្ញូដែលលោកនៅរស់ពុំមែនកតញ្ញូដឹងគុណតែរស់ទេដឹងងប់ឲ្យនៅតែអត់ភ្លេចទេនឹងបានកំណងកម្មវិធីបនថ្ងៃនេះគឺកូនចៅប្រុសស្រីទាំងអស់បានប្រព្រឹត្តទៅតាមមេរៀនរបស់ពុទ្ធហើយត្រឹមត្រូវតាមពុទ្ធហើយស្អបានទេញោមណានឹងជាមេរៀនរបស់ពុទ្ធបង្រៀនកូនចៅប្រុសស្រីឲ្យសង្គ្រោះតែពីមុនមកអត់ដឹងទេបងឯនេះប្រាប់ឲ្យដឹងបង្រៀនឲ្យចេះហើយពុទ្ធលោកបង្រៀនយ៉ាងនឹងកិរិយាដែលសង្គ្រោះគ្នាទៅវិញទៅមកពុទ្ធសាសនានឹងទីសោតពុទ្ធសាសនានេះពពុទ្ធលោកឲ្យតម្លៃមនុស្សទេអត់បានឲ្យតម្លៃទេវតាប្អូនប្រព្រំអីទៅតែសោះអានឹងចឹងតែនឹងតែញោមញាតពុទ្ធបរិស័ទអត់ដឹងញោមញាតពុទ្ធបរិស័ទទៅឲ្យតម្លៃតែទេវតាប្អូនប្រព្រំហ្នឹងត្រង់មនុស្សរស់មេដាបិតាអត់បានឲ្យតម្លៃទេអានេះវាខុសមួយទៀតហើយណែកាន់ពុទ្ធសាសនាមិនដឹងថាពុទ្ធលោកបានរៀនមនុស្សប្រាប់មនុស្សយ៉ាងម៉េចអត់ដឹងសោះណែក៏ប្រាប់ទៀតញេចំពោះមេដាបេតាហ្នឹងដោយត្រង់ណាស់មកព្រះសម្មាសម្ពុទ្ធជាបរមគ្រូត្រង់លើកតម្កើងមេដាបេតារបស់យើងគ្រប់គ្នានេះខ្ពស់ជាទីបំផុតខ្ពស់ក្រៃលែងជាងអីទាំងអស់ណាលោកឲ្យឈ្មោះម៉ែឪយើងដល់ទៅ4ប្រពន្ធលោកតាំងឲ្យឈ្មោះម៉ែឪ4ទី1លោកថាម៉ែឪនឹងជាពពកទេវាជាទេវតាដែលរសារកូនមុនគេទាំងអស់ហ្នឹង1ទី2មាតាបិតាជាគ្រូបង្រៀនរបស់កូនពពាចាគ្រូទី1បង្រៀនកូនទី3មាតាបិតាជាព្រះព្រំរក្សាកូនប្រុសស្រីប្រកបដោយព្រហ្មវិហារធ្វើ4ដូចព្រះព្រំនៅក្នុងឋានព្រំទី4មាតាបិតាជាអាហុណយោជាព្រះអរហន្តរបស់កូនអ្នកឈ្មោះទី4នេះខ្ពស់ជាងពុទ្ធទៅទៀតអ្នកឈ្មោះទី4ខ្ពស់ជាងពុទ្ធទៅទៀតបើឡូវសំអធិប្បាយរង្គាយសេចក្តីបញ្យលក្នុងឈ្មោះរបស់មេតាបេតាទាំង4នេះជូនដល់ញោមញាតពុទ្ធបរិស័ទឲ្យជ្រាបឈ្មោះទី1ថាពពកទេវាមេតាបេតាជាទេវតាដែលរសារកូនប្រុសកូនស្រីមុនដំបូងផងអស់ទេវតាខាងក្រៅអត់ដឹងនៅឯណាតែកូនប្រុសកូនស្រីទាំងមេត្តាបិតាខ្លួនក៏ដឹងថា
អញជាម៉ែឪនឹងពពុទ្ធលោកថាជាទេវតារសារកូនក៏មិនដឹងកូនទីក៏មិនដឹងថាពពុទ្ធលោកប្រាប់ថាម៉ែឪជាទេវតារសារអញទី1អត់ដឹងភិក្ខីទាំងពីរអត់ដឹងនេះអ្នកកាន់ពុទ្ធសាសនាបងណាជំរាបអាចត្រូវឲ្យដឹងមិនអោយនៅការដែលមិនដឹងនេះរហូតដល់មកជីវិតមកជាតិនេះវាអាភ័ព្ភអត់ឲ្យមានទេណាញោមណាដឹងថ្ងៃណាមាតាបិតាលោករសារកូននេះដោយការមាត់ឆ្លាតជាទីបំផុតការពារជាទីបំផុតរសារកូនព្រោះមិនឲ្យមានសេចក្តីភីអន្តរាយណាណាមកប៉ះពាល់ដល់រូបរាងកាយកូនបានទេឃើញតែលោកធីបដូចជាទេវតាក្នុងឋានសួគ៌មករសារកូនទេវតាលោកមានសិល5មនុស្សដែលមានសិល5គឺមនុស្សដែលស្ងប់ល្អយ៉ាងណាយកខុសយកត្រូវល្អមានសិលណាលោកថែរសារអញ្ចឹងហើយទេវតាម៉ែឪនេះមិនចាំបបាក់កូនបួងសួងបន់ស្រន់អីទេក៏ដឹងណាតែកូនអញអាយុប៉ុណ្ណេះត្រូវការអីហ៎អាយុប៉ុណ្ណឹងត្រូវការអីក៏ទំនុកបំរុងទៅតាមការចម្រើនលូតលាស់របស់កូនហ្នឹងឃើញទេដូចជាដឹងថាកូនអញអាយុប៉ុណ្ណេះល្មមទៅរៀនបានហើយក៏នាំចូលទៅកាន់សាលារៀនមានបបាក់កូននឹងប្រាប់តាម៉ែម៉ែជូនខ្ញុំទៅសាលាណាអត់ណាក៏ជួយអញ្ចឹងណាទៅតាមពេលវេលាអាការដែលយើងចម្រើនលូតលាស់ឡើងនោះអីបើសិនណាជាកូនត្រូវការអីចង់បានអីជាងការគិតគិតវាមិនដល់វាមិនយល់ខ្វះខាតនេះសេចក្តីត្រូវការរបស់កូនក៏កូនប្រាប់ម៉ែម៉ែខ្ញុំចង់បាននេះតែប៉ុណ្ណឹងក៏អស់ហើយគាត់ផ្ដាល់អោយហើយគាត់ណប្រាប់តាម៉ែខ្ញុំចង់បាននេះនោះគាត់អោយហើយទេវតានឹងស្រួលសឹងអីតើតើមានបបាក់អុចទៀនអុចធូបដល់បន់ស្រង់និយាយតែមាត់តែទេបានហើយតើនេះឈ្មោះថាទេវតាទី1ហ្នឹងទី2ឈ្មោះថាពុពាចាឈ្មោះថាគ្រូទី1ដែលបានរៀនកូនយើងអត់ដឹងសោះមិនដែលបានគិតសោះបើដែលបានគិតទាំងអាត្មានឹងក៏មិនទាន់បួសក៏អត់ដឹងអីដែរដល់មកបួសរៀននឹងបានសត្វតែឃើញភ្ញាក់ស្គាល់ដឹងនឹងតែមាតាបិតាជាគ្រូទី1ញោមញាក់គិតមើលយើងកើតមកនៅជាទីរក់ជាកមាតោយើងមានទៅដឹងអីសំបីតែដេកដើរឆុងអង្គុយគ្រប់អេរិយាបថទាំង4ក៏លោកបានរៀនទាំងអស់នឹងឯងដូចភាសាសំដីយើងចេះឆ្លើយចាស់ចេះបាទចេះខ្ញុំក៏បានរៀនអើកូនស្រីក៏បានរៀនកូនបើឆ្លើយគេថាចាស់យើងស្រីអញ្ចឹងហ៎បើកូនប្រុសថាកូនបើនិយាយឆ្លើយថាបាទអញ្ចឹងគេក៏និយាយថាខ្ញុំយល់ខ្ញុំបាទអញ្ចឹងក៏បានរៀនទាំងអស់យើងមានតែហ្នឹងសំបីតែយើងដែលជាម៉ែនោះក៏យើងបានរៀនថានេះគេហៅម៉ែណាកូនណាអានឹងហៅពុកស្ងាយបាត់អស់ហើយលោកគ្រូបានរៀននឹងបានរៀនកូនខុសទៀតអានឹងលោកគ្រូត្រូវទទួលទោសផលវិបាកស្ងាយតែម៉ែឪណាបានរៀនកូនឯហៅម៉ែហៅអត់ព្រះអានឹងម៉ាក់អានឹងប៉ាអានឹងហើយបានរៀនកូនឲ្យខុសអបបាត់បងប្រពៃនេះភាសាវប្បធម៌របស់ជាតិអស់លលីងអវប្បធម៌ភាសាតានេះវាដែលមានប្រយោជន៍អត់រសាទេទៅរសាតាអាណត្តិដែលអត់ប្រយោជន៍ហ្នឹងអាហ្នឹងទៅហើយហ្នឹង
អានឹងជាកំហុសមួយសង្ហើយកូនខ្មែរដូចជា90%ដែលចេញមកសតមៈបាមៈបាពុកម៉ែបាត់អស់អាត្មាទៅជួបត្រកូលអ្នកធំអ្នកមានបនមានស័កឃើញពីត្រកូលត្រកូលនៅក្នុងស៊ីមរៀមអ្នកមានបណ្ដាស័កធ្វើបលិសផងផ្កាយដល់4ផងលឺកូនគេហៅតាម៉ែពុកម៉ែពុកកូនគេហៅតាម៉ែពុកម៉ែពុកអានឹងហើយមួយទៀតនោះសម្ដេចអគ្គមហាសេនាបតីដែលជួនោះអាត្មាលឺកូនគេហៅតាម៉ែពុកម៉ែពុកទាំងអស់នេះអាត្មាពេញចិត្តប្រកាន់តែលឺពេញចិត្តសប្បាយចិត្តបើណខុសពីនឹងសាតតែម៉ាក់ប៉ាម៉ាក់ប៉ានេះលោកគ្រូបានរៀនកូនឲ្យខោតើលោកគ្រូទទួលកំហុសទេអើយអើយទទួលអើនឹង5អានឹងធ្វើម៉េចធ្វើម៉េចកែបានវិញម្ចាស់ថ្លៃហើយម្ចាស់ថ្លៃនឹងហើយអានឹងឲ្យលោកគ្រូបានរៀនឲ្យខោអានឹងគ្រូបានរៀនឲ្យខោណែអានតែនឹងលោកគ្រូទី1នឹងហើយជាអ្នកដែលបណ្ឌិតបង្ហាត់កូននឹងអាប្រយ័ត្នណាប្រយ័ត្នបណ្ឌិតកូនខោណោអបាលោកគ្រូទី1នេះបណ្ឌិតកូនមានបែបមានបទចរិយាល្អតាមបានទេញោមណាក្រណគេឃើញកូនរបស់ញោមនឹងមានចរិយាមានរៀបអត់ដូចទៅវត្តចេះថ្វាយគុំប្រសង់ចេះអីចេះសពះចេះស្អីស្ដាប់ធឿចេះស្ដាប់ចេះចេះគោរពអានឹងញោមញាតដែលអត់បញ្ញាសរសើរកូននឹងឯងហីកូនគេចេះដឹងល្អតាសពះព្រះសាចេះថ្វាយគុំប្រសង់ចេះអីត្រឹមត្រូវខោតាទៅសើរកូនខោគិតទៅសើរគ្រូនឹងណាឃើញកូនធ្វើល្អទាំងម៉ែឪគេគេចេះបង្រៀនអប់រំកូនគេបានល្អអានេះបានវាត្រូវតាម៉ែខ្ញុំសរសើរកូនខុសទេសរសើរលោកគ្រូប្រកូនចេះពេលលោកគ្រូអញ្ចឹងបើកូនវាច្រឡឹះបើច្រឡំខំរឹកពីទំនើងអត្តមាស្ដាប់ទៅច្រើនតែលឺតែជេរខុសនឹងឯងអោះអាក្មេងនេះច្រឡឹះបើទំនើងច្រឡំខំខុសណាឡាតាមកែឲ្យត្រូវបើឃើញក្មេងនួយចលើសបើច្រឡំកាមច្រឡើសបើជាថាអាក្មេងនេះម៉ែឪវាមិនចេះបដៅទេជាម៉ែតាមណាញោមណាអានឹងវាហេតុចឹងបើម៉ែឪជាលោកគ្រូនេះនេះញោមណាទៅទៅសើកូនអត់ត្រូវទេទៅសើម៉ែឪអាញោមណាជេរកូនក៏មិនត្រូវដែរត្រូវជាម៉ែបើមែនមែនខ្ញុំគិតមើលមែនមែនអាហ្នឹងប្រយ័ត្នជេរបើអត់គិតទៅជេរកូននេះដឹងអីគ្នាបើម៉ែបានរៀនចាំអាហ្នឹងក៏មកប្រយ័ត្នណាលោកគ្រូប្រយ័ត្នមិនបានដឹងក៏ទៅបានរៀនកូនឲ្យខោអាហ្នឹងវាមានហេតុផលដោយបុរាណនោះថាដឹងឆ្ងើយសបិតដងអាដឹងក៏ចាំងឈើហ្នឹងណាចាំងវាអត់មុតផ្លាតផ្លាតប្រដងវាឆ្ងើយចាំងនៅផ្លាតផ្លាតថា
ដឹងឆ្ងើយត្បិតដងកូនសោតរែងឆ្កោងព្រោះត្បិតមេបានោះប្រាប់ស្រេចណាស់កូនដែលវាឆ្កោងគឺម៉ែឪទេមិនបានបង្ហាត់មិនបានបង្រៀននោះតែបានឲ្យញោមណាតែលឺថាអាត្មាជាម៉ែយ៉ាខាងណាអាត្មាទៅទៀតហើយតែខាងណាអាត្មាខោហើយបាទអាត្មាសំដែងតាមពុទ្ធទៅមានហេតុផលព្រោះម៉ែឪជាគ្រូទី1តែបង្រៀនកូនគាត់ជាម៉ែហ្នឹងឯងទៅជាកូនខោហើយតាមណាញោមណាធ្លាប់ជាកូនឈប់ទៅក៏អញ្ចឹងជាម៉ែអានឹងបានត្រឹមត្រូវអានឹងនិយាយពីគ្រូទី1គ្រូទី1បើគ្រូទី1វឹកវើបានល្អហើយគ្រូទី2សាលាងាយទេព្រោះកូនមានចរិយាមានយល់ល្អប្រពៃតែនោះងាយតែដល់គេបានរៀនអញ្ចឹងអានឹងហែតលោកគ្រូទី1នោះប្រយ័ត្នប្រយ័ត្នបានរៀនខោអរួយទី3ឈ្មោះថាព្រះព្រំម៉ែឪឈ្មោះថាព្រំប្រឡូតថែរសាកូនប្រកបដោយព្រហ្មវិហារធ្វើ4ដូចជាព្រះព្រំនៅក្នុងឋានព្រំគេព្រហ្មវិហារវិហារគឺផ្ទះលំនៅរបស់ព្រំនឹងមាន4ទី1មេត្តាទី2ករុណាទី3មុទិតាទី4ឧបេក្ខាធើរបស់ព្រំព្រះព្រំនៅក្នុងឋានព្រំមានធើ4យ៉ាងជាធัวដែលអក្រិតធัวបត់សម្រាប់ព្រំតើព្រំដាច់ធើណាមួយដាច់ទាំងអស់ព្រំត្រូវចុតតិចុះពីឋានព្រំមកឋានមនុស្សនេះឬទៅកន្លែងណាដតីពីឋានព្រំអត់នៅបានទេធัวណាស់បងឋានព្រំនៅដូចជាមនុស្សយើងកើតមកជាមនុស្សត្រូវតែមានសិល5នេះនិយាយពីពុទ្ធសាសនាណាមនុស្សលោកធៀបតែសិល5នេះទុកដូចជាផែនដីយ៉ាងបើមនុស្សដែលមានសិល5មនុស្សនោះជើងជិនផែនដីជាប់អត់មានរស័តអត់មានត្រេតត្រោតអត់មានរមៀលតាព្រោះជើងជិនផែនដីមនុស្សដែលអត់សិល5គឺដូចជាអត់បានជិនផែនដីជាប់ទេម្ល៉េះហើយវាសັດវារមៀលវាត្រេតត្រោតទៅកាន់ទីដតីក្នុងនេះអត់មានអត្តន័យថាការត្រេតរូបវាគឺប្រព្រឹត្តអំពើអាក្រក់តើអត់សែល5គឺប្រព្រឹត្តអាក្រក់ហើយហើយសែល5នេះជាសិទ្ធិមនុស្សទៀតញោមមានលើតែពិភពលោកគេស្រែកពួកបាចេមប្រទេសអាមេរិកអីគេថាសុំឲ្យមនុស្សគោរពសិទ្ធិមនុស្សសុំឲ្យមនុស្សគោរពសិទ្ធិមនុស្សមនុស្សគោរពសិទ្ធិមនុស្សតែមនុស្សមានសិល5តើមនុស្សរក្សាសិល5បើមនុស្សបានរក្សាសិល5ទេអត់មានគោរពទេប្រកាសជាប៉ះពាល់ជីវិតជុំវិញខ្លួនហើយដូចសិល5ទី1ហាមមិនឲ្យសម្លាប់សម្បត្តិជីវិតអានឹងជីវិតក្រាំងក្រៅហើយតែយើងសម្លាប់ប៉ះពាល់ខាងក្រៅហើយទី2ហាមមិនឲ្យលួចទ្រព្យសម្បត្តិគេតែយកទ្រព្យប៉ះអ្នកខាងក្រៅទ្រព្យអ្នកខាងក្រៅឃើញទេហាមទី3ហាមមិនអោយទៅបៀតបៀនប្តីប្រពន្ធកូនគេតែទៅប្តីបៀតប្តីប្រពន្ធគេប៉ះខាងក្រៅហើយទី4ហាមមិនអោយភូតភោកអហកបោកប្រាស់គេអោយគេខូចទ្រព្យខូចសម្បត្តិអីដោយសារពាក្យភូតភោរបស់ពញើងនេះបើណាភូតភោនេះមិនងាយជីវៀងទេលំបាកណាស់ណាញោមណាអាពាក្យសម្ដីភូតភោកអហកនឹងច្រើនគិតមិនសូវផុតទៅប្រយ័ត្ន
ជាពិសេសអ្នកឈ្មោះចំនួនលក់ដូរនេះច្រើនកុហកគេច្រើនប្រាប់គេត្រង់មកអត់សូវចំណេញជាងការលក់ឲ្យគេចំណេញនៅតពូលទៀតបងអើយខ្ញុំលក់ឲ្យនេះខាតឲ្យខ្ញុំគាត់ថាខាតបងដឹងចំណេញប្រហែលហ្នឹងកុហកគេហើយយើងណានេះចំនួនដែរមានអ្នកចំនួនដែរអើនៅអង្គុយស្ដាប់ទៅមានដែរអើមានក៏មានឆ្លើយដែរបើលាកចាំអីតែលាកណាអាត្មាកំបាំងតែលាកខ្លួនឯងអត់កំបាំងទេលាកនឹងអ្នកដតីបានណាខ្លួនឯងអត់កំបាំងទេហើយទី5ហាមមិនឲ្យផឹកស្រាគ្រឿងស្វឹងគ្រឿងញៀនអានឹង5នេះបើសិនមនុស្សមានសីល5គោរពសិទ្ធិមនុស្សជីវិតជំនាញខ្លួនអត់មានយើងទៅធ្វើអីប៉ះពាល់ជីវិតទាំងអស់នោះអត់បានទទួលសេចក្តីអន្តរាយអីពីយើងទេតែបានខ្ញុំណាហើយមានញោមខ្លះច្រើនតែញោមប្រុសប្រុសអើខ្ញុំរសាសិលឡាយបាររសាតា4ទេតែខ្ញុំរសាតា4ទេសួររសាសិល4សិលអីនៅសិលអីដែលមិនរសាណាតែស្រាអត់បានរសាទេណាកណ្ដាលរសាតា4វាទៅចាំអាកន្លែងដែលធំនឹងឯងឥឡូវអាត្មានិយាយពីសិល5សិល5នេះបើញោមទៅសម្លាប់គេដាច់តែសិលសម្លាប់មួយទេណា4អត់ដាច់ទេណាមិនដាច់ទាំងអស់ទេណាបើទៅលួចត្រាប់គេដាច់តែសិលលួចមួយទេទៀតនៅអត់ដាច់តែចុះបើទៅបៀតមានប្តីប្រពន្ធកូនគេក៏ដាច់តែមួយដែរ4អត់ដាច់ចុះបើកុហកគេអានឹងក៏ដាច់តែមួយដែរចាំបើតផស្រាដាច់ទាំងអស់វិញញោមទៅទៅតមកដែរស្រានោះអត់បានស្រាដូចជាអត់ទាំងអស់ចឹងឯងព្រោះប្រពន្ធលោកសំដែងថាសុរានេះជាចំណងរបស់សិលស្រានេះជាចំណងរបស់សិល4ហ្នឹងមិនបានលោកថាអញ្ចឹងអើញោមដឹងដែរស្រានឹងជាភេសជ្ជៈមួយយ៉ាងតកាលមណាមនុស្សសែបចូលផុតប្រពន្ធក៏ចូលទៅវាទៅផ្លាស់ប្ដូរចិត្តវិញ្ញាណរបស់មនុស្សឲ្យឈប់ប្រកដីហើយហ្នឹងទៅធ្វើអញ្ចឹងវាទៅជាចិត្តវិញ្ញាណស្រាហ្នឹងវាមកបជាអាមនុស្សដែលស្លូតក៏ទៅជាកាចយ៉ាងអានឹងយ៉ាងក៏ដែលមិនទាន់ផឹកស្រាស្លូតទេដល់ផឹកស្រាស្រវឹងទៅកាចផឹកជុំគ្នា4 5នាក់ទៅវាទើសពាកទើសណៃឆ្លោះណាអ្នកផឹកដូចគ្នាហ្នឹងឯខ្លួនឯងសវឹងឡើងទៅមិនរួចតែដួលហើយប៉ុណ្ណាខឹងណាហ្នឹងហៅអាដកទីមកអាសំឡាញ់ឲ្យមកសែងអញទៅធាក់អាហ្នឹងមកយ៉ាងគេមកមកខ្លួនឯងក្រោបមិនរួចហើយចាត់ធំនៅរបស់ពឹងគេឲ្យសែងទៅធាក់អាហ្នឹងទៀតបាទហ្នឹងថាអើយកមកយកឲ្យអញបង្ហើយហ្នឹងណាយ៉ាងគេមកមកអុយតាសវឹងឲ្យស្អីក៏ហ៊ានធ្វើដែលសម្លាប់ក៏ហ៊ានលួចគេក៏ហ៊ានបៀតបៀនប្តីប្រពន្ធគេក៏ហ៊ានក៏ទាំងអស់បានថាសិល5តផឹកស្រាឲ្យដាច់ទាំងអស់ហើយថាអញរសាបានតែ4សួនខ្វះមួយនៅអីថាស្រាអមអញ្ចឹងស្រេចគាត់នៅថាអត់អញ្ចឹងឯងអានេះអាត្មាប្រាប់ឲ្យដឹងអាម៉ានេះញោមណាហើយញោមខ្លះទៅអូយអញនៅក្មេងតែសំសែលតែនៅចង់ច្រៀងចង់រឹមឲ្យលេងខែចូលឆ្នាំខែចែកអីណាអត់ហាមទេសិល5ក្នុងរឹមច្រៀងអត់មានហាមទេញោមមើលទេវតាក្នុងឋានសួគ៌មានសិល5ពីគាត់លោកច្រៀងលោករឹមលេងបានទាំងអស់
ហាមតស្រាអានឹងបានតែបានតែញោមបើញោមខ្លះតាទេតែបានផឹកដូចរឹមមិនកើតមិនចាំងទៅទៀតគេណាតើផឹកបានរឹមកើតណាអានឹងអត់ទេរៀនតាអញរឹមមិនពិបាកផឹកស្រាទេរៀនលេងរបាំរបែងប្រជាប្រៃប្រជាប្រៃខែចែកចូលឆ្នាំអីយ៉ាងរឹមនេះតែច្រៀងលេងបានតែបានទេញោមណានេះសម្រាប់អ្នកដែលជាប់ជំពាក់នឹងច្រៀងរឹមតើសុំសែលចប់ជ្រៀងជារមអត់ទេសែល8ទេដែលហាមជ្រៀងរមណាយល់ទេហើយបងញោមញាតិរសាសែល5បានប្រពន្ធលោកថាមនុស្សទេវតាហើយមនុស្សទេវវាមនុស្សមែនប៉ុន្តែនឹងទេវតាសមភាពណាសមភាពប្រទេវតាក៏សែល5យើងថាមិត្តនឹងគ្នាហ្នឹងអាមិនចាំបបាក់គោរពវន្តាគោរពរាប់អានគ្នាជាមិត្តសមើគ្នាអញ្ចឹងអរុបាយើងរសាសិល5ជាទេវតាក៏រសាយើងដែរថាយើងមានសិលដូចតែលោកដែរលោករាប់អានស្រឡាញ់អានេះអញ្ចឹងខ្ញុំមើងងាយបំផុតហើយបើព្រមតាំងជាញោមណាបណ្ដាទាំង4ហ្នឹងតាខូចធ្វើណាមួយគឺខូចទាំងអស់តែញោមញាតខូចស្រាបានខូចទាំងអស់នៅតែធូរអញ្ចឹងព្រមទៀតតែបានទេហើយតែញោមអត់បានអានេះបញ្យល់ឲ្យអស់ជើងហើយណាបងបងចឹងត្រូវតែរក្សាសិលឲ្យទៅជាមនុស្សទេវតាស្ដាប់បានទេឲ្យទៅជាមនុស្សទេវតាក្នុងការរក្សាកូនចៅក្ដីក្នុងជីវិតរស់នៅជាទេវតាក្នុងវងមនុស្សហ្នឹងអាហ្នឹងជាពុទ្ធិការបស់ពុទ្ធអានេះលោកនិយាយពីព្រហ្មវិហារធ្វើ4ហ្នឹងឥឡូវត្រឡប់មកនិយាយពីធ្វើមួយព្រហ្មវិហារធ្វើមួយទៀតមេត្តាបល័យប្រែជាខ្មែរថាស្រឡាញ់នៅលើដីក្រោមមេឃនេះឥតមានបុគ្គលណាដែលស្រឡាញ់យើងជាងម៉ែឪយើងទេមិនមានទេអត់មានទេថ្ងៃនេះប្រាប់ឲ្យច្បាស់កុំទៅជឿអាថាមិត្តស្រឡាញ់ឯណាស្រឡាញ់យើងស្មើម៉ែឪអត់មានទេសំបីតែគូសង្សាររបស់យើងដែលស្រឡាញ់យើងក៏មិនទាន់ប្រកាសទេណាបានញោមញាតិជាអធិបកតហើយហើយស្រឡាញ់ប្រកតបណ្ដាច់បណ្ដោលតស៊ូងប់រស់ជាមួយគ្នាហើយតែទស្សនៈការយល់ឃើញអាត្មាក្នុងសង្គមមនុស្សអត់ទេបើម៉ែឪបានពេកជាស្រឡាញ់កូនមិនចេះសាបមិនចេះរលាមមិនចេះខាស់មិនចេះអស់ទេពោពេញនៅជាប្រក្តីការស្រឡាញ់ឈ្មោះតែមេត្តាហ្នឹងបើគូសង្សារស្នេហាអាត្មាមើលទៅអាត្មាមិនអោយពាក្យមិនប្រើពាក្យថាស្រឡាញ់គ្នាតស៊ូងប់រស់មិនចេះអស់ទេបើអាត្មាមើលទៅខ្លះមានតែកូនមួយកូនពីរបាក់មេឃដែរហែកទៀងចែកផ្លូវគ្នាហើយអាហ្នឹងនេះថាវាអត់ប្រកបអាត្មាប្រើពាក្យថាស្រឡាញ់បណ្ដោះអាសន្នទេហ្នឹងក៏ស្នេហ៍បណ្ដោះអាសន្នតែដូចជាណាលោកឪពុកនឹងអ្នកម្ដាយនេះអកត់បែកបាក់គ្នាមែនប៉ុន្តែដោយសារសេចក្តីស្លាប់មកបំរិតបំរាស់គាត់តែបានទេហើយបើសិនគាត់នៅជុំគ្នាអត់តែគាត់រសារគ្នាបានវីប៉ុណ្ណឹងអត់មានទៅឯណាតែកូនមានកូនមានប្តីប្រពន្ធអស់ហើយមានកូនពូនជាចៅទៀតគាត់អត់ទៅណាតែគាត់រសារគ្នាប៉ុន្តែគាត់បែកបាក់គ្នាដោយសារសេចក្តីស្លាប់មកបំរិតបំរាស់គាត់តែបានទេហើយអត់ទៅបែកជាបែកបាក់គាត់នៅតែនឹកឃើញដល់ភរិយារបស់ប៉ុនកើតកាលដែលរស់នៅភរិយាបានសង្គ្រោះគាត់ដោយ
ឋាន5យ៉ាងចំពោះគាត់ជាប្តីហ្នឹងគាត់នៅតែជាប់ចិត្តហ្នឹងឯងនៅតែនឹករលឹកជាឯងអានឹងសូមឲ្យញោមញាជ្រាបបានថាការស្រឡាញ់នៅលើផែនដីក្រមេឃមានណាស្រឡាញ់យើងជាងម៉ែឪយើងទេអាត្មាប្រាប់ឲ្យច្បាស់អញ្ចឹងតែហ្មងប៉ុន្តែកូនចៅអត់សូវបានទទួលស្គាល់ការស្រឡាញ់របស់ម៉ែឪហ្នឹងទេជួនកាលខ្លួនឯងហ្នឹងជាកូនម្នាក់កូនរឹងជាជេរម៉ែឪបដៅក៏មិនស្ដាប់ប្រាប់ក៏មិនតាមយូយូទៅប្រាប់តាដែរក៏ខឹងក៏ជេរហើយអីមានដែរត្រូវតំបងម៉ែដែរអញ្ចឹងហើយណាអានឹងឯងមកពីស្អីមកពីឯងម្នេះណាដឹងអញ្ចឹងមិនត្រង់នឹងមិនត្រង់បើអីបងបងមានសំណោះប្អូនណែហើយត្រូវតំបងម៉ែឬក៏បងឯតម៉ែវាយថែមទៀតអូអញ្ចឹងទៀតគ្នាអត់មានមេត្តាអីប្អូនសោះមែនអាណាពៅណាអូអូអូអីបងនោះមិនដែលត្រូវតំបងម៉ែដូចសារមិនមើលប្អូនទេហ៎មកនិយាយត្រង់នោះតែទួយហ៎ចាំមិនដែលត្រូវតំបងអត្រូវពុតពុកទេហ៎អានចាសាធុតាម៉ែឪវាយហើយបាននេះតែកូនរឹងតែចេះហ៎តាម៉ាមិនម៉ាមិនកាន់ជើងទេបងសួរតាម៉ែឪក៏វាយដូចសារគាត់ស្រឡាញ់មកពីទូលមានមិនស្ដាប់ប្រាប់មិនតាមមិនស្ដាប់បានទេហ៎អានឹងត្រូវយល់ចឹងចង់ឲ្យកូននៅបានល្អបើប្រាប់ទៅតាមប្រាប់តាមក៏មិនទៅបៀតបៀនយើងទេឥឡូវមានចង់កំនុំក្នុងម៉ែនឹងឪទេនឹកឃើញក៏ក្វាយពីដើមគិតថាស្អប់ក៏ទេអេល្អចាំល្អហ្នឹងកុំទទួលថាការជេរការវាយរបស់ម៉ែឪគឺរសអប់យើងអត់មែនទេក៏ស្រឡាញ់មកក៏វាយផងវាយឲ្យយើងល្អទេអរគុណក៏ដល់ណាតែកុំឲ្យតបានម៉ែក៏វាយអញហ្នឹងក៏រោផ្លូវត្រង់មិនមែនគឺបាទនឹងយ៉ាងអានេះថាមេត្តាណាស្បានទេញោមណាស្រឡាញ់នឹងរោទីបំផុតអត់មានទេគ្មានណាលើសលោកទេកុំទៅជឿថាទេវតាណាមកស្រឡាញ់យើងណាបាទទេគឺមេត្តាបិតានឹងហើយដែលជាទេវតាទី1ដល់ស្រឡាញ់ទី2ករុណាបាលីប្រែជាខ្មែរថាសេចក្តីអាណិតអាសូរអាណិតអាសូរស្រណោះកូនហ្នឹងណាករុណាធឿននេះវាកើតមានតាំងពីយើងនៅក្នុងពោះម្ល៉េះម្ដាយយើងក៏ដឹងថាអើយអញមានពោះមានពងហើយសัตว์មកផ្ញើហើយដឹងតែអញ្ចឹងចាប់តាំងពីថ្ងៃនោះដែលតែម៉ែសង្ហើយអាត្មាមិនដឹងតែបងម៉ែពីមុនមកគឺអញ្ចឹងគាត់បរិភោគអាហារមកហូបណាស់ដែលប្រៃពេកជូរពេកហើយពេកក៏ហ៊ានបរិភោគទេក្រែងទៅប៉ះពាល់សុខភាពកូនកើតនៅក្នុងផ្ទៃក៏នឹងណាពរទីរក់នៅក្នុងពីសាច់ខ្ចីណាណាញោមណាត្រឹម2អាទិត្យ2អីនេះតាជាតិជូរបាត់ទៅប៉ះគឺញើយ៉ាងញើសាច់ទៅត្រើកអញ្ចឹងកើតករណាកើតគ្នាកើតគាត់គង់តាំងពីមកអាដែលប្រៃពេកជួរពេកក៏ហ៊ានប្រសាទេអានឹងករណាធ្វើអានដល់វេលាយើងសម្រាលចេញមកកើត3បំថ្នាក់ថ្នមយើងទេរកកើតមកមួយខែ2ខែមានទៅទិនចេះប្រែបេះចកលាប់អីបានអត់ទេ
ម្ដាយគាត់កូនដេកផ្ងាយយូរនៅឃើញអើយកូនផែកដៅខ្នងហើយគេទៅលើកបង្ហើបឡើងយកទឹកយកអីមកលាបកូននឹងយកផ្លិតយកអីមកបក់ឲ្យបតិជាអានេះសេចក្ដីករណាពេលឃើញកូនអាមានអាមានក៏កម្ដៅក្នុងខ្លួននឹងខ្លាំងដឹងថាមានក្រុនមានក្ដៅអីកើតឡើងកើតភ័យស្រន់ស្លោហើយហើយបើឃើញកូនយំអាប្រក្មេងកាលណាមានជំងឺរោគគៀសនេះប្រាប់យើងមិនកើតអត់តែមានតែការយំនឹងឯងជាសញ្ញាប្រាប់ម៉ែឪថាកូនសុខភាពអត់ល្អទេអានឹងបានបុរាណលោករៀបជាច្បាប់ឲ្យយើងដឹងលោកថាបណ្ឌិតអាងច្បាប់ពួកអ្នកប្រាជ្ញបណ្ឌិតតែមានរឿងអីគេលើកច្បាប់មកពន្យល់យើងពៀលអាងកម្មពួកពៀលតែខឹងលីបថាដេញកម្មយើងហើយវាអាងកម្មអញ្ចឹងពេលមនុស្សចាស់អាងស្លាប់បើចាស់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 ដែលអាត្មានេះអាងស្លាប់ហើយតែនិយាយទូលមានបដៅគេតែគេមិនស្ដាប់ទៅគាត់ថាអើយមិនស្ដាប់គាត់ថាអញនៅប្រមាណតែគាត់ញាប់ទៅបាត់ហើយនេះអាងាប់គេមិនតែអាត្មាទេចាស់ចាស់និយាយតាក៏ដូចតែគ្នាដែរពេលក្មេងអាងយំកោក្មេងតែមានហេតុការអីយំហើយស្ដាប់បានទេប្រអត់មាននិយាយស្ដីអីប្រាប់យើងបានទេសំបីតែវាធំហើយអាធំហើយចេះដើរតែចង់បានអីតែមិនបានសម្រេចតណាផ្ដួលខ្លួនយំនៅនេះហ្នឹងឯងណាអាងយំហ្នឹងជាធំនេះអាមនុស្ស4នាក់ហ្នឹងយំចាំណានេះច្បាប់ណាបណ្ឌិតអាងច្បាប់ពៀលអាងកាប់ចាស់អាងស្លាប់ក្មេងអាងយំអរិយសាសំអាងមនុស្ស4នាក់ណានេះបើកើតឃើញស្រែកយំខុសប្រក្រតីភ័យស្លន់ស្លោឲ្យតែកូនមានជំងឺរោគភីអីបៀតបៀនហើយបើពីមុនមិញថាអត់មានព្រៃព្រាក់មានអរៈអ្នកតាអីម៉ែអាស្ដីម្ដាយដើមម្ដាយមកបៀតបៀនហ្នឹងក៏យំយ៉ាងជំនឿពីមុនហ្នឹងបើដល់សប្ដាហ៍គេមិនសូវជឿទេថាហ្នឹងមកពីសុខភាពមិនល្អក្នុងខ្លួនហ្នឹងវាក្រុនវាក្ដៅវាស្អីអីទៅបណ្ណាជំនឿអាជំនឿហ្នឹងបែបចាស់ក៏មិនទាន់អស់ដែរបន់ស្រន់ហើយក៏រត់ទៅរកពេទ្យទីតដែលតដែលហ្នឹងឯងត្រួតឡើងពីទីសាករណាអណិតអសូរកូនហ្នឹងឯងនេះហៅករណាធ្វើអ្ហ្នឹងទី3មុទិតាធ្វើប្រែមកតែសេចក្តីរីងអរីករាយត្រេកអសប្បាយតាមការចម្រើនលូតលាស់រូបរាងកាយរបស់កូនប្រុសកូនស្រីនឹងមើលទៅរូបរាងក៏ល្អសមរម្យស្អាតបាទហើយទទួលយកអាវ៉ាទូលមានព្រានប្រដៅរបស់ម៉ែឪផងប្របាក់វាយតែពីតូចទេដល់ធំតែមិនប្របាក់វាយទេប្រដឹងក្តីហើយណូក៏សប្បាយរីករាយយ៉ាងថារៀនក៏ប្រកែផងអីប្រកែផងក៏សប្បាយរីករាយតាមលំអសេរីសួស្តីរបស់កូនប្រុសស្រីណូខោកៈអាកាមុទិតាធ្វើត្រេកអរតែណកូនអត់ដែលដឹងទេម៉ែឪមិនដែលប្រាប់កូនថាកូនអើយម៉ែពុកស្រឡាញ់កូនឯងកូនឯងរូបរាងក៏ស្អាតល្អប្រិមប្រៃអរិយក៏រៀនសូត្រក៏ប្រកែទីក៏មិនដែលប្រាប់ទេនេះសួរលោកឪពុកណែឪពុកហ្នឹងអញ្ចឹងម៉ែណែឃើញកូនពេញរូបពេញរាងល្អមែនសប្បាយចិត្តអញ្ចឹងម៉ែណែហីអាយាយត្រង់មើលញ៉ាំប៉ុនប្រាំយ៉ាងកាមូមូអាមូទីតាធ្វើហ្នឹងអាជឿនកាលកូនរៀបចំខ្លួននឹងទៅទីណាស្លៀកពាក់ស្អាតល្អ
កាត់អង្គុយក៏មើលតំណាកូនតែចេញផាត់ពីភូមិហើយបើកូនត្រឡប់មកវិញឃើញកូនដើរក៏សម្លឹងមើលតែចូលដល់ផ្ទះមើលលំអសរីសុស្ដីរបស់កូនណាបងជឿនកាលឱកាសតំណេអាកាត់មិនបានទៅណាអង្គុយឯប្ដីប្រពន្ធកាត់ក៏បែកឃើញកូនរៀបដំណើរចេញណាក៏តាមមើលទាំងប្តីទាំងប្រពន្ធដំណើរកូនហ្នឹងតើតែចេញផុតពីផ្ទះទៅជាងកាលមើលឃើញហើយក៏កាស់គ្នាក៏ប្តីប្រពន្ធក៏ណាគេថាម៉ែម៉ែពុកពុកមើលកូនប្រុសយើងកូនស្រីយើងស្អាតល្អសមរម្យអើយគួរជាទីពេញចិត្តរបស់យើងក៏កាស់និយាយប្តីប្រពន្ធក៏ណាយើងអត់ដឹងទេក៏ពេញចិត្តត្រេកអររីករាយសប្បាយណាស់អានឹងធ្វើទី3មុទិតាធ្វើអានឹងទី4ឧបេក្ខាធ្វើបេក្ខាថាបែតាំងចិត្តជាកណ្ដាលអានឹងកើតជាកណ្ដាលហើយក្នុងវិលាដែលរៀបចំឲ្យកូនប្រុសកូនស្រីមានគូសកលហើយកើតសង្ឃឹមថាកូនអញគេមានចំណេះវិជ្ជាចេះដឹងមានបញ្ញាឆ្លៀវឆ្លាតដឹងក៏ទៅគេអាចថែរក្សាប្តីប្រពន្ធគ្រប់គ្រងបានពិបាកអញទៀតទេតើបែរគេមានកូនក៏គេរសារកូនចាំគេបានគាត់ចិត្តគាត់នៅស្មើយ៉ាងហ្នឹងចំក្រោយហើយនេះគេហៅព្រហ្មវិហារធ្វើ4ណូសុំឲ្យញោមញាតជ្រាបចឹងញោមញាតតែឃើញគេធ្វើរូបព្រហ្មគេធ្វើមុខ4ញោមញាតខ្លះចេះឆ្ងល់ថាយីព្រហ្មមុខ4ចេះឯងអីឆ្ងល់ចឹងហើយគេឡាថាចុះបើព្រហ្មមុខ4យេដេកតែមិនកើតទៅណោចុះដេកទៅមុខមួយមកប្រកបទៅច្មោះមិនគ្រប់ទៅដកទាំងហើមរួចឆ្ងល់តែមុខ4ណាឆ្ងល់ហើយចាសួរតាតាថាតាតាប្រមុខ4ដេកមិនកើតដេកដូចយើងខ្ទប់មួយច្មោះអុយថាប់ទាំងហើមហើយតាតាក៏ដឹងចាក៏និយាយក៏ហក់លេងទៅមួយនឹងព្រំដែលដេកដូចយើងមនុស្សចៅណាសួរថាដេកមិនតែព្រំដេកចាក់សន្រែកភួរទៅចូលអង្គុយនៅសន្រែកក៏ក៏ហក់លេងណាយោឆោតបានក្រោយក៏ថាមែនទេចៅព្រំមុខ4គេធ្វើតំណាងធ្វើ4យ៉ាងរបស់ព្រះព្រំទេមេត្តាករុណាមុទិតាបេក្ខាទេធ្វើ4ហ្នឹងគេធ្វើតំណាងទេថាបានទេព្រះព្រំលោកមានធម៌មេត្តាករុណាដល់សត្វក្នុងពិភពលោករោទីប្រមាណមិនបានទេនៅទាំងអស់ហ្នឹងទោះបីជាលោកមិនឃើញក៏លោកផ្សាយមេត្តាករុណាធម៌ទៅសពសត្វទាំងអស់ដោយសេចក្តីស្រឡាញ់ដោយសេចក្តីករុណាដោយសេចក្តីត្រេកអររីករាយតាមដែលជីវិតសត្វនឹងបានសេចក្តីសុខហ្នឹងហើយលោកនឹងតាំងចិត្តជាកណ្ដាលក្នុងវិលានសត្វបានសុខហើយនោះរួចចាក់ទុកឯណាឃើញយ៉ាងទេអានឹងព្រះព្រំមុខតែមួយដែលយើងយ៉ាងឯងតាមបានទេញោមណាអាចឈប់ទៅជឿថាព្រំមុខ4នឹងទៅសួរតាតាតាព្រំដេកមិនអានឹងអព្រំវិហារធ្វើ4ឈ្មោះទី4ឈ្មោះតាអាហុណាយោអាណាយោមាននៅក្នុងសង្ឃគុណនៃសុបដិបណ្ណោអាចារ្យដែលមានសូត្រធ្វើប្រែទេអរណយោនឹងលោកជាបុគ្គលដែលគួរទទួលនៅចតុបច្ច័យទាំង4ដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលអរណយោជាព្រះអរហន្តមាតាបិតានឹងប្រពន្ធជាព្រះអរហន្តរបស់កូនប្រុសស្រីនឹងតណៃខ្ពស់លោកទម្លាក់ខ្លួនលោកទៀបជាងម៉ែឪនោះថាដល់ថាគាត់នេះ
ជាព្រះទី2ទេម៉ែឪជាព្រះទី1របស់អ្នកឯងសូមឲ្យអ្នកឯងធ្វើសេចក្តីជ្រះថ្លាស្រឡាញ់គោរពបម្រើព្រះអរហន្តនៅក្នុងផ្ទះរបស់ខ្លួនហ្នឹងណារួចឲ្យសូមអ្នកឯងមកជ្រះថ្លានឹងដថាគាត់គោរពបូជាតែគាត់ប្រពន្ធលោកបានរៀនកូនយ៉ាងបញ្ញាញាតិមានដល់ដឹងឯណាអត់ដល់ដឹងទេជ្រះថ្លាតែជាមួយនឹងប្រពន្ធជ្រះថ្លាជាមួយទៅប្រសង់អើទៅក្រាបទៅថ្វាយបង្គំនមស្ការប្រពន្ធប្រសង់តែម៉ែអើឯងដែលជាព្រះទី1អត់ដែលបានគោរពបូជាទេនិយាយស្មើស្មើនឹងគ្នាជួនកាលក៏សំដែងគំរោះគំរើយទៅឲ្យព្រះទី1បើខ្លួនទេមកវាមិនដឹងនឹងឯងណាខ្លះបទុសរាយនឹងម៉ែអើឯងសញ្ញាអីមិនសូវស៊ីគ្នានោះកំហោកកំហែងគំរាមអីម៉ែអើឯងអានឹងខុសហើយពីមុនថាមិនដឹងវាបានជាជ្រុលឡើងជ្រុលតែកុំឲ្យមានតទៅទៀតដោយអំណាចស្ដាប់ធ្វើទេសនាប្រាប់ថាមានដាវអាចជាព្រះទី1ពពុទ្ធជាព្រះទី2ទេតាមបានទេហើយពពុទ្ធលោកបានរៀនឲ្យអ្នកឯងស្រឡាញ់គោរពបម្រើបដិបត្តិព្រះទី1នោះណែព្រះទី1នោះនៅហើយមួយមួយទៅបាត់ហើយស្ដាប់បានទេណែគោរពបម្រើព្រះទី1នឹងអាជ្រះថ្លាក្នុងព្រះទី1សំជ្រះថ្លាជាមួយពពុទ្ធបំបានជ្រះថ្លានឹងគោរពដឹងគុណព្រះទី1ប្រពន្ធលោកអត់ទទួលស្គាល់ឡេអត់ទៅគោរពលោកអត់ទទួលស្គាល់ឡេយល់ទេប្រយើងប្រមាថមាក់ងាយព្រះទី1ណាយើងមានដែលដឹងឯណាខែភ្ជុំបិណ្ឌខែចូលឆ្នាំដាំស្លយកទៅវត្តរែកទៅវត្តតុងឆ្នាំងពីបុរាណណាទៅដួសប្រគេនប្រសង់ឲ្យវត្តណោះដល់សល់បាតឆ្នាំងត្រឡប់មកវិញដួសទៅជូនម៉ែអាត្មាចាំឃើញតែអញ្ចឹងហើយយកទៅជូនម៉ែអង្កាត់ដែលយកទៅប្រគេនប្រសង់ទៅក្រាបថ្វាយអង្គុំ3ដងហើយលើកទីវត្ថុប្រគេនទន់ភ្លន់នៅទៀតអាដល់សល់ពេលវត្តយកទៅដួសឲ្យម៉ែទៅដល់ឃើញម៉ែអង្គុយផ្ទះហ្នឹងកាន់សន្លោទៅដល់អត់ឲ្យម៉ែអត់ជូនម៉ែយកទៅដាក់លើតុកអត់តាមម៉ែនេះខ្ញុំយកសន្លោមកជូនម៉ែចាំប្រសាមិនចាំដាក់លើតុនេះណាបើគ្នាយកបាយទៅឲ្យឆ្មាស៊ីណាយកបាយទៅឲ្យឆ្មាស៊ីអានឹងខោឲ្យកែចេញតាបានទេខ្ញុំមានណាប្រពន្ធជាបរមគ្រូលោកពន្ធរៀនថាឲ្យបូជាព្រះក្នុងផ្ទះមុនសុំទៅបូជាដថាគាត់ឬប្រសង់ខាងក្រោយអាបង្វែលចេញពីមុនត្រាប់សល់ពីវត្តបានយកមកប្រគេនព្រះសង្ឃឥឡូវប្រគេនមេត្តាបិតាអាប្រសល់ពីវត្តបានយកមកបូជាជូនម៉ែអើឥឡូវត្រឡប់ចេញយកទៅបូជាម៉ែអើហើយសំយកទៅប្រគេនព្រះសង្ឃក្រោយនឹងប្រពន្ធលោកបានរៀនយ៉ាឲ្យកែត្រឡប់មកវិញចាប់បើវត្ថុចែកវាមិនកើតរំលែកទៅជូនម៉ែអើផងកើតជូនប្រគេនព្រះសង្ឃកើតវាមិនកើតតាមបាយយោទៅប្រសង់ទេបូជាម៉ែអើតែម្ដងទៅបានហើយបានបុណ្យបានអានិសង្ឃដូចតែគ្នាខ្ញុំញែកមកប្រពន្ធលោកឲ្យតម្លៃម៉ែអើប៉ុណ្ណាទៅយើងថាប្រពន្ធឲ្យជាបុគ្គលដែលខ្ពង់ខ្ពស់ជាទីសក្ការៈដែលយើងគោរពបូជាតែប្រពន្ធថាម៉ែអើទេដែលមានអានុភាពខ្ពង់ខ្ពស់ជាងប្រពន្ធហ្នឹងប្រពន្ធកូនណាដែលចេះគោរពដឹងគុណក្រាបថ្វាយបង្គំមាតាបិតាប្រពន្ធលោកថាអ្នកនឹងជាពូជរបស់លោក
តើជាសក្យៈបុត្រប្រពន្ធនឹងតកោលោកជាសក្យៈត្រកូលកូនណាដែលចេះគោរពអង្គមានដើមណាពូជបើលោកយុទានណានឹងសក្យៈត្រកូលជាមួយលោកពូជជាមួយលោកហើយបងប្អូនថាអញ្ចឹងចាំបើជនជាតិដទៃទៅនៅប្រទេសដទៃដែលទៅនៅបារាំងនៅអាមេរិកនៅអូស្ត្រាលីអីជាដើមជនជាតិដទៃដែលទៅនៅស្រុកគេគេមានកម្រិតឆ្នាំគេទៅនៅប្រមាណឆ្នាំយើងបានគោរពច្បាប់ប្រទេសរបស់គេមិនដែលឲ្យខុសមុំមីអីទេដល់វាគ្រប់ឆ្នាំនេះយើងមានសិទ្ធិសរសេរជាពាក្យទៅសុំចូលសញ្ជាតិគេណាសុំចូលសញ្ជាតិបារាំងឬជាតិអាមេរិកអូស្ត្រាលីតែយើងប្រជាពលរដ្ឋយើងជាជាតិខ្មែរទេប៉ិនសុំចូលជាជាតិប្រជាពលរដ្ឋគេបបាក់សុំច្បាប់តែប្រពន្ធអត់ប្របាក់ទេឲ្យតែដឹងគុណមាតាបិតានោះថានឹងជាពូជរបស់លោកសាច់ឈាមមកលោកជាសក្យៈត្រកូលតែបានទេខ្ញុំណាបានត្រូវដឹងកូនប្រុសស្រីណាដែលដឹងគុណមាតាបិតាគោរពបូជាល្អត្រូវដឹងខ្លួនឯងថាអញនេះជាសក្យៈបុត្រជាសក្យៈត្រកូលជាមួយនឹងប្រពន្ធដែរតែបានទេអាត្មាប្រាប់អីហើយចាប្រពន្ធលោកអត់បានគង់នៅទេណាបើលោកបរិនិព្វានផងតែលោកមិនបានមកប្រកាសថាអ្នកឯងជាពូជដល់ថាគាត់អត់ទេបើគាត់ប្រាប់មេរីនឲ្យដឹងតែគោរពដឹងគុណមាតាដែរដឹងថាអញជាសក្យៈត្រកូលសក្យៈបុត្រហើយពូជជាមួយប្រពន្ធឈាមជាមួយប្រពន្ធដែរតែបានទេញោមណារួចតោតោដែលធ្ងន់បំផុតនៅក្នុងព្រះពុទ្ធសាសនានឹងមាន5គេហៅអនន្តរិយកម្ម5អនន្តរិយកម្មតោដែលធ្ងន់បំផុតមាន5យ៉ាងទី1មេតុឃាតកូនសន្លប់ម៉ែទី2បេតុឃាតកូនសន្លប់ឪទី3អរហន្តឃាតមនុស្សសម្លាប់ព្រះអរហន្តទី4លោហិតបាទមនុស្សទៅបទុសរាយនឹងព្រះសម្មាសម្ពុទ្ធចោលនឹងដុំថ្មគុំដុំថ្មចោលនឹងដំបងឲ្យត្រូវព្រះកាយរបស់ប្រពន្ធពូលពងរងឈាមចេញឈាមស្មានតែរុយមួយស៊ីឆ្អែតបុគ្គលនឹងត្រូវអនន្តរយកម្មហើយរីបុគ្គលទៅញុះញង់ប្រសង់អសង្កភេទបំបែកសង់ឲ្យបែកបាក់ពួកគ្នាដោយទេវទត្តហ្នឹងក៏ត្រូវអនន្តរយកម្មដែរដែលអាត្មាលើកមកនេះប្រវជាតេតងនឹងមាតាបិតាណាជាព្រះអរហន្តទៅសម្លាប់ម៉ែអើអនន្តរយកម្មហើយអនន្តរយកម្មបាននេះថានិព្វាននរកហើយធ្លាក់ទៅមហាអវជ័យទៅសោយទុកអត់មានពេលដែលងើបមកវិញទេនៅរងទុកនោះជារៀងរហូតអានេះសូមឲ្យប្រយ័ត្ននឹងបានថាប៉ះពើលបានទេព្រះអរហន្តរបស់យើងនឹងសំអុយកូនចៅប្រុសស្រីធ្វើសេចក្តីជ្រះថ្លាគោរពដឹងគុណមកហើយព្រះសម្មាសម្ពុទ្ធអនន្តគុណមេតុគុណបេតុគុណមេតុគុណគឺគុណម្ដាយបេតុគុណគឺគុណឪពុកអនន្តគុណគ្មានវត្ថុណាដែលនឹងអាចយកមកថ្លឹងថ្លែងព្រៀបបានសំបីផែនសង្ឃុំផែនដីយើងទាំងមូលមានទំងន់ប៉ុណ្ណឹងទាំងសង្ឃុំប៉ុណ្ណឹងក៏យកមកធៀបនឹងគុណរបស់មាតាបិតាអត់ស្មើទេនៅតែគុណនឹងធ្ងន់ច
ាងផែនដីនឹងទៅទៀតតាមបានញោមណាសំដែងតាអាត្មានឹកឃើញបុរាណបណ្ឌិតដូនតាបុរាណលោកលើកជាសុភាសិតច្បាប់ប្រាប់ដល់មនុស្សនោះលោកថារោគអ្វីមិនស្មើនឹងរោគឃ្លានទេឃ្លានបាយហ្នឹងណាញោមបងញោមញាតអត់ដែលដឹងស្មានតរោគមហារីឬអីវាធំជាងឃ្លានមែនទេណារោគឃ្លានធំណាស់ព្រោះពុទ្ធតរោគអ្វីមិនស្មើនឹងរោគឃ្លានទេអារោគឃ្លាននេះតកើតហើយសាហាវទៀតដល់លួចដើរប្លន់ឆក់ប្រគេយកទ្រព្យសម្បត្តិមកអាគេមកបរិភោគអាយ៉ាโรคมหารีโรครเบงไอ้កើតហើយអត់ទៅលួចណាបានទេដេកស្រែកយយយតែលើក្រេទេតាโรคឃ្លាននេះអត់នៅស្គៀមតែរវើករសើបហើយដើរទៅបោកទៅប្រាស់ទៅយកប្រគេលួចគេយកមកបរិភោគណាโรคនោះវាធំណាស់តែយើងអត់ដឹងតើតសោះដល់ថ្ងៃនេះប្រាប់ហើយរាโรคឃ្លាននេះព្យាបាលអត់ឈាទេតាមបានទេញោមណាអាថ្នាំដែលសម្រាប់ទប់រោគឃ្លានគឺមហូបអាហារនៅថ្នាំព្រលឹមឡើងលេបថ្នាំនឹងទៅបានបាត់រោគឃ្លានទៅ 3-4 ម៉ោងមកមកដល់10រើទៀតអស់ជាថ្នាំនឹងរើទៀតហើយលេបម្ដងទៀតលេបថ្ងៃត្រង់ម្ដងទៅដល់ពេលល្ងាច 3-4 ម៉ោងអស់ទៀតហើយអស់ជាថ្នាំនឹងឃ្លានទៀតនេះរោគប្រចាំជីវិតរបស់មនុស្សវាអំពលអានឹងឯងណាបងណឹងឯងជីវិតមនុស្សនោះមកថ្ងៃលេប3ដងមកខែ30ថ្ងៃទៅ3ដង30ថ្ងៃប្រមាណមកឆ្នាំ365ថ្ងៃ3ដងប្រមាណចូលបើអាយុ7 80ឆ្នាំតើលេប្រមាណប៉ុណ្ណោះណាលេប្រប៉ុណ្ណឹងណាតើវាមិនរស់ទៀតណាវាកណ្ដាបាត់ក្លៀនពេលវាដល់ពេលងប់ងប់ទៅនឹងជីវិតរបស់មនុស្សនៃបានព្រះអរហន្តទាំងឡាយលោកនឿយណាយក្នុងជីវិតលោកធុញទ្រាន់វាអំពលពេកហើយយើងមើលដូចវិសាមកអូបយើងវាលំពលតែនឹងឯងតែក្លៀនឯងនឹងមិនស្ងៀមទេណាត្រូវតែរុករោមកអូបយើងមកបរិភោគវាអំពលណាវាតែតដែលតដែលតដែលលោកធុញទ្រាន់តែធុញទ្រាន់បានលោកសម្លឹងទៅរកកន្លែងតាណាដែលវាផុតពីសេចក្តីអំពលរវល់ទុកនោះបានសម្លឹងគឺអោមានតែព្រះនិព្វានមួយទេយ៉ាងបានផុតពីសេចក្តីអំពលរបស់លោកធុញទ្រាន់ដល់ធុញទ្រាន់លោករោផ្លូវតាមបៃតាជិះចេញហ្នឹងនឹងសូមឲ្យជ្រាបចាលោកថារោគអ្វីមិនស្មើនឹងរោគឃ្លាននេះទី1ហើយឲ្យទៀនអ្វីមិនស្មើនឹងទៀនធ្វើអទេសនាទេសំដែងធ្វើអទេសនានេះឲ្យទៀនធ្វើដល់ញោមស្ដាប់ថាទៀនអ្វីមិនស្មើនឹងទៀនធ្វើអទេសនាមានអ្វីក៏មិនស្មើនឹងមានបញ្ញាដែរមានទ្រព្យសម្បត្តិអីក៏មិនស្មើនឹងមានបញ្ញាដែរបញ្ញាកើតឯការស្ដាប់នឹងឯងយល់វិរោហាអ្វីមិនស្មើនឹងចិត្តដែលនឹកកើតចរន្តរបស់ចិត្តភវៈសន្ទុះរបស់ចិត្តអិតមានអីដែលលឿនដល់ហើយសំបីចរន្តអកិសនីក៏លឿនមិនដល់ចិត្តដែរអញ្ញោមញាណអង្គុយនៅណែក្នុងរោងបន់នេះតនឹកដល់ផ្ទះផ្លែតដល់ផ្ទះហ្នឹងណាដល់ផ្ទះវានឹកដល់ភ្នំពេញផ្លែតដល់ភ្នំពេញអាប្លែមទៅវាចរន្តលឿនណាបានលោកថារហ័សអ្វីមិនស្មើនឹងចិត្តដែលនឹកកើតយ៉ាងវិមុតអ្វីមិនស្មើនឹងទឹកដែលហូរចូលជន់ទឹកកណ្ដាលបើហូរចូលជន់ឡើងមក
សំបីថ្មភ្នំមានស្រាប់មានប្រេះប៉ិនសរសៃសក់ទឹកជ្រៀតចូលទាល់តែដល់តាមឡើងថាមុតអ្វីមិនស្មើនឹងទឹកអូរជួយជន់ធ្ងន់អ្វីមិនស្មើនឹងប្រគុណធ្ងន់គឺគុណរបស់មាតាបិតានៃធ្ងន់ធ្ងន់អ្វីមិនស្មើនឹងប្រគុណធ្ងន់ធន់អ្វីមិនស្មើនឹងប្រពន្ធប្រើអានេះចំចាប់នេះនឹងតែទៅសួរអើទៅអត់ទៅសួរទៅអើតែចឹងមែនទេបងណាសួរមកមែនចឹងទេធន់អ្វីមិនស្មើនឹងប្រពន្ធប្រើណាមើកូនសួរពុកមកឲ្យគេអញគេស្ដាប់ផងងឿនពេញចឹងមែនបើតើប្រពន្ធប្រើឲ្យភ្លៀងអល់កណ្ដាលយំមិនក៏ទៅទៅដែរសាមញ្ញនេះហើយអានឹងជាធម្មតារបស់មនុស្សប្រុសអើប្រពន្ធដែលល្អហើយតែប្រាប់ទៅទៅពុកវាអើយនៅតរោនេះរោនោះឯងមកទៅឲ្យភ្លៀងអោកណោយំទៅទូទាំងថ្នោតទៅបានថាធន់អ្វីមិនស្មើនឹងប្រពន្ធប្រើទេនេះមនុស្សប្រុសណោះប្រយ័ត្នសោតឲ្យស្ដាប់ម្ដងទៀតណាតារោគអ្វីមិនស្មើនឹងរោគឃ្លានទៀនអ្វីមិនស្មើនឹងទៀនធ្វើទេសនាមានអ្វីមិនស្មើនឹងមានបញ្ញាជាអ្វីមិនស្មើនឹងចិត្តជាបនអមែងដូចរឹបមែងដូចខ្វះចិត្តជាបនមួយបើចិត្តជាបនគឺវាស្អាតជាល្អជ្រះទលេងអត់មានសេចក្តីអាក្រក់ជ្រះតាជាអ្វីមិនស្មើនឹងចិត្តជាបនអរហាអ្វីមិនស្មើនឹងចិត្តដែលនឹកកើតមុតអ្វីមិនស្មើនឹងទឹកអហោជោជន់ធន់អ្វីមិនស្មើនឹងប្រគុណធន់ធន់អ្វីមិនស្មើនឹងប្រពន្ធប្រើឃើញតែមានសៅមានតាតាប្រមាណយាយយាយក៏ប្រើទៅងប់អស់អើប្រាប់ក្មេងក្មេងនេះក្មេងសៅប្រើច្រើនពេកប្រយ័ត្នទៅចោលយើងតាមបានទេហើយមិនសៅប្រើបានទេតោះប្រើយ៉ាទៅហើយខាងងប់ចោលអានឹងយាយពីអកុណវិញយ៉ាងកៅអនន្តគុណវាធ្ងន់ណាស់ណានិយាយពីគុណធ្ងន់ផែនដីទាំងមូលក៏មិនស្មើទេនឹងសំអញ្ញញាតពុទ្ធបរិស័ទទាំងឡាយជ្រាមយ៉ាងរួចប្រពន្ធលោកសំដែងបញ្ជាក់ប្រាប់ទៀតថាបុគ្គលដែលដឹងគុណមេត្តាបិតារបស់ពិនខ្លួនកៅកតញ្ញូតាធ្វើអណោះយ៉ាងឯកតញ្ញូតាធ្វើមានគូមួយទៀតកតញ្ញូអ្នកដឹងគុណយ៉ាងណាកតវេទីតាធឿគឺធ្វើតបដឹងគុណហើយមិនគ្រាន់តែដឹងតែយើងធ្វើតបទៀតអង្គរកណ្ដៅរស់យើងញៀមបាយញៀមទឹកនំញ៉ាំឈ្មោះថាធ្វើតបហើយអដលោកលៀសលោកតវហើយគឺធ្វើតេកណានុបទានឧទិសជូននេះចិត្តកិរិយាដែលធ្វើតបហើយកតញ្ញូកតវេទីតាធឿធ្វើពីនេះធ្វើពីនេះមានសម្រាប់ពួកសប្បុរសទេពួកអសប្បុរសអត់មានទេអត់មានទេធ្វើពីនេះរួចធើកតញ្ញូនេះប្រពន្ធលោកសំដែងថាមានដៃជាមានអនុភាពបកែជាងកន្សែងយានមន់អាគមគេថាខ្សែចង្កេះទៀតអាចជួយត្រោត្រង់បុគ្គលដែលមានធើកតញ្ញូនឹងឲ្យជីវិតរស់នៅដល់ប្រសើរធ្វើអីក៏ចម្រើនដែរធ្វើស្រែធ្វើចំការធ្វើចំនួនជួយប្រែធ្វើមន្ត្រីរាជការឲ្យធ្វើកតញ្ញូជួយត្រោត្រង់បុគ្គលនោះអត់ឲ្យធ្លាក់ចោលទេណាអនុភាពបើយើងធៀបនឹងចិនថាហុងស៊ុយបើធៀបនឹងចិនគេថាហុងស៊ុយ
ប៉ុន្តែហងសុយចិនវាខុសពីហងសុយពុទ្ធសាសនាអពុទ្ធសាសនានិយាយតែហងសុយពីការគោរពបដិបត្តិបម្រើលោកដែលលោកនៅរស់នៅពេលដល់នឹងងាប់ហើយធ្វើបុណ្យឧទ្ទិសជូនទៅលោកតែហងសុយចិនគេថានៅលើដីតែម៉ែឲ្យចាស់ចាស់កូនគេទៅរស់ចិនសែមកម៉េចឯងហើយមកដីតាណាមានហងសុយនឹងធ្វើរណ្ដៅទុកយកម៉ែងាប់ទៅយកទៅកប់នឹងដើម្បីអាជាតិដីហងសុយនេះវាជួយឲ្យកូនចៅរស់ស៊ីបានកើតមានចម្រើនអានឹងចិនបានបើហងសុយពុទ្ធសាសនាយើងគិតទៅដូចជាមានហេតុផលសមរម្យជាងដល់បានញោមណាប្រណឹងជាពុទ្ធិការបស់ព្រះពុទ្ធហងសុយរបស់ចិនក្រិនតែជាទំនៀមទម្លាប់ដូនតារបស់ចិនទេមិនមែនព្រះពុទ្ធទេអាហ្នឹងណឹងប្រពៃណីរបស់គេទេនៅសំដែងថាអញ្ចឹងហើយជីវិតកូននោះដែលរស់នៅនឹងប្រសើរបំផុតក្នុងជីវិតនោះតបីទេវតាក៏រសារដែរនឹងទេវតាក៏រសារបបពុទ្ធលោកសំដែងតែបងអ្នកឯងចង់ឲ្យទេវតារសារអ្នកឯងក៏បែរអ្នកឯងអឺចង់ឲ្យទេវតាជួយអ្នកឯងសំអ្នកឯងជួយខ្លួនឯងមុនបបពុទ្ធដូចអល់ប្រាប់ចេះជួយខ្លួនយើងមុនគឺមានធ្វើកតញ្ញូជាដើមមានធ្វើទានធ្វើសិលជាដើមនេះឈ្មោះជួយខ្លួនឯងឲ្យទៅជាមនុស្សល្អដល់ចឹងទេវតាលោកឃើញនឹងជួយហើយទេវតាមានតាំងពីទេវតាក្នុងឋានសួគ៌ទេវតាក្នុងទិព្វវិមាននៅលើកំពូលភ្នំអានៅក្នុងភ្នំដែលដាច់ក្តីវាលស្រែវាលអានៅមាត់ទន្លេមាត់សមុទ្រក្តីឬក៏ព្រះសធោព្រះចេតដីតាមវត្តអារាមដើមប្រឹក្សាដែរទេវតានៅទាំងអស់គ្រប់មួយទេវតាដែលមានលំនៅខុសគ្នាអាស្រ័យបុណ្យតិចបុណ្យច្រើនបើតាមទេវតាណាបុណ្យច្រើនទៅកើតក្នុងឋានសួគ៌ក្នុងទិព្វវិមានចាទេវតាបុណ្យតិចកើតនៅក្នុងភូមិមនុស្សកាភូមិទេវតាណូបណ្ឌិតទេវតាគ្រប់ឋានៈទាំងអស់បរិភពមហោបទឹកដូចគ្នាអស់ខុសតែលំនៅទេណែពូភូមិទេវតាដែលនៅក្នុងមនុស្សនោះឃើញយើងជាមនុស្សមានធ្វើកតញ្ញូល្អដែលយើងបានជួយខ្លួនយើងឲ្យផុតពីអំពើអាក្រក់ហើយពីសេចក្តីអាក្រក់ឲ្យទេវតារមែងរក្សាយើងមិនចាំពិបាកហើយទេបណ្ឌិតទេវតាជួយបានតែបន្តិចទេនៅក្នុងគម្ពីរឃើញថាបើមានជនពាលកំណាចខូខូណាដែលចង់មកបៀតបៀនយើងនោះទេវភូមិទេវតាឃើញលោកបញ្ជាផ្នែកឲ្យពួកជនពាលកុំឲ្យដើរចំយើងបញ្ជាឲ្យដើរផាត់ពីយើងឃើញជួយបានប៉ុណ្ណឹងតែបើឲ្យជួយឲ្យបានពីនោះអត់បានទេណាអើទៅអបានឲ្យទេវតាជួយដឹកស្រូវដឹកមាសមកប្រាក់វិញអត់មានទេព្រោះទេវតាក្នុងពុទ្ធសាសនាអត់មានតួនាទីយ៉ាងទេអត់មានធ្វើអីឲ្យមនុស្សបានទេលោកទៅសោយសោកនៅផលល្អអង្កាត់ឲ្យលោកនៅជាមនុស្សទេធ្វើល្អបានទៅកាទេវតាដូចជាអ្នកមានគេរកទ្រព្យសម្បត្តិបានមានសល់ទ្រព្យសម្បត្តិច្រើនម្ចាស់ទៅគេដេកស៊ីអញ្ចឹងតែគេអត់ធ្វើអីទេយ៉ាងណាមិញទេវតាដូចគ្នាអញ្ចឹងឯងធ្វើល្អពីមនុស្សឲ្យកាទេវតាគឺទៅសោយសោកផលបុណ្យនឹងក៏ខ្លួនធ្វើអត់មានធ្វើអីទេបើមានតែរំជ្រៀងឲ្យសប្បាយទៅតាមបែបទេវតាទៅណាមានប៉ុណ្ណឹងឯងតែបានឈប់បន់នៅទេវតាជួយទៅដែលបានទេប្រពន្ធលោកបណ្ឌិតណាជួយខ្លួនឯងតែបានខ្ញុំណាឲ្យបណ្ឌិតឲ្យធ្វើការទេមើលទ្រព្យសម្បត្តិដែលយើងមានអន់ដែលមានអណាឲ្យខុសពីយើងធ្វើការពីអ្នកប្តីប្រពន្ធនេះតែបានហើយយល់ពុទ្ធសាសនា
លោកមិនឲ្យយើងទៅទីយោទីពើអាទីភាពខាងក្រៅមកជាទីពឹងអត់មានទេពុទ្ធសាសនាបានរៀនឲ្យធ្វើការដោយកាយដោយវាចាចិត្តដោយទ្វាទាំង3កាយយទ្វាបច្ច័យទ្វាមโนទ្វានឹងជាទីបង្ហោនៅសេចក្តីបន់មកឲ្យយើងនឹងឲ្យកើតបានផលប្រយោជន៍ដោយទ្វាទាំង3នឹងឯងនឹងជាពុទ្ធសាសនាហើយព្រះអង្គសម្ដែងទីថាកូនប្រុសស្រីណាដែលដឹងគុណមាតាបិតាបណ្ឌិតទាំងឡាយលោកតែងសរសើរកូនប្រុសស្រីក្នុងលោកនេះឯងលុះទៅខាងមុខបែកធ្លាយរាងកាយទៅប្រកាសជាទៅកាន់ឋានសួគ៌ទៀតណាគណៈគោរពមាតាបិតានៅបណ្ឌិតទាំងឡាយក្នុងលោកសរសើរពូសពរសើរគឺប្រពន្ធនឹងឯងលោកសរសើរអណ្ដតអស់អាយុទៅទៅកើតជាទេវតាទៀតក្នុងឋានសួគ៌មានបានបានប៉ុនទៀតខ្ញុំគិតមើលហើយលោកបញ្ជាក់ប្រាប់ថាកូនណាដែលមានមាតាបិតាមានជីវិតរស់នៅជាមួយនោះសមើបានទេវតាមកនៅក្នុងផ្ទះជាមួយសមើបានគ្រូបាអាចារ្យមកនៅជាមួយសមើបានព្រះព្រហ្មមកនៅជាមួយសមើបានព្រះអរហន្តមកនៅជាមួយនឹងបុគ្គល4នេះទៅនៅទីណាកន្លែងនឹងសន្តិភាពហើយអត់មានស្អីមកបៀតបៀនទេសាមញ្ញខ្ញុំញាតពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាប្រពន្ធលោកសំដែងតែអញ្ចឹងវិសង្កហធួដែលប្រពន្ធលោកបណ្ឌិតឲ្យសង្គ្រោះគ្នានេះជាប្រភពនៃសាមគ្គីធួជាប្រភពនៃសន្តិភាពកើតមានដល់សង្គមមនុស្សបើមានដាវេដាលោកសង្គ្រោះកូនដែលធ្វើ5យ៉ាងកូនសង្គ្រោះគោរពបាប5យ៉ាងមេត្តាបិតានេះបានន័យថាមនុស្សទាំងអស់នេះសន្តិភាពនឹងគ្នាហើយមានការគោរពស្រឡាញ់រាប់អានគ្នាព្រោះបានសង្គ្រោះគ្នាទៅវិញទៅមកអានេះជាប្រភពធ្វើឲ្យសន្តិភាពនៅក្នុងគ្រួសាររបស់ពលយើងអានេះស្វាមីសង្គ្រោះភរិយាភរិយាសង្គ្រោះស្វាមីជាប្រភពនៃសន្តិភាពកើតឡើងរវាងស្វាមីនិងភរិយាសន្តិភាពកើតក្នុងគ្រួសារចាំបើពូជមនុស្សតកូនមនុស្សទាំងអស់ក្នុងស្រុកក្នុងភូមិបានធ្វើការសង្គ្រោះគ្នាដល់វិញមកតកូនភូមិនឹងវាសោកអសន្តិភាពគ្រប់ទិសទីមែនណាណាបង្កើតសេចក្តីអសន្តិសុខឲ្យការអសន្តិភាពនឹងឲ្យកើតមាននេះព្រោះមនុស្សចេះគោរពគ្នាជួយគ្នាទៅវិញទៅមកជាហេតុនាំឲ្យមានសន្តិភាពអានឹងប្រពន្ធលោកបណ្ឌិតចាយ៉ាងធ្វើទេសនាប៉ុណ្ណឹងចាណាខ្ញុំណាហត់ហើយបើម៉ោង4ហើយទេនេះក៏មិនចេះតិចទេណាទេតាមពីម៉ោង2ម៉ោង2អា2ម៉ោងហើយរួចមើលទៅមុខញោមញៀនអ្នកស្ដាប់មុខស្ងួតជូរអត់ហើយមកពីធុញថាបន់ឲ្យតែឆាប់ចប់ប៉ុន្តែអាត្មាទេទៅក៏ចេះតែជាប់មាត់ក៏ចេះតែទៅសណ្ណោះញោមដែលចង់ឲ្យចប់មិនចេះបានចប់ទៅតាមចិត្តចង់ហ្នឹងណាអញ្ចឹងធ្វើទេសនាក្នុងឱកាសនេះក៏លមមគួសមតាមកាលនិងវេលាតែមុននឹងបញ្ចប់ធ្វើទេសនាក៏សូមឧទ្ទិសកុសលផលបុណ្យដែលកើតពីធម្មទានក្តីអមិសទានក្តីប្រកបដោយកតញ្ញូតាធัวរបស់កូនចៅប្រុសស្រីទាំងអស់ឧទ្ទិសជូនចំពោះបុព្វការីជនមានអ្នកម្ដាយនាមញុងភីលន់និងជាដើមព្រមទាំងញាតិសពគ្រប់សន្តានទាំងអស់ដែលលានលោកទៅហើយសំលោកអ្នកមានគុណទាំងអស់អនុមោទនាត្រេកអរនៅកុសលផលប៉ុនដែលកូនចៅប្រុសស្រីទាំងអស់
អោទិសផ្សាយជូនទៅក្នុងឱកាសនេះដោយទឹកចិត្តរីករាយលោកអ្នកមានគុណទាំងឡាយពេញចិត្តនៅបការៈណាណានេះមួយក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកទាំងឡាយនោះចោលកុំបែកខ្លាយរលាយទៅជាបការៈអ្វីដល់ទីឡាយ